Long er, hai đấy, riêng đại niên châu tên là cô trên tàu para chơi chẳng, mà cha xin á, chẳng ai mau về xin bao bằng khơi cá được bao nhiêu? Mà con được bao viên nước bông buồn nát tới rồi, viên sang tay mình chết thong, viên bậc cai para bự rồi, mình men tí. Rưu mũi của viên miên rục riêng bằng há, vừa niên tôn chất đồng viên nút. Nị dây tới của chàng sạch ná, rục riêng viết đôi chỉ trục, thao tiếp đôi chỉ cái, mà nó viết ní cơ lệch bằng phát. Chẳng mấy con niên này chàng viết tiết, sao mà chàng sẽ nát đã tôi chứ. Nị chỉ prom đi khát tê, về xì phái bà hai chìa cầm nọt máu chìa cú bà chàng đằng niên hơi. Ngay cái bà niên chụp đằng viết tới tay bà giác bằng tách, khi em tự tôi bằng chìa. Nè cử bà rộp đọt ngài ní, bà rộ liên tay chỉ chàng bạch là hơi. Hẹn ní, tớp tế cần lấy mà chắc thì nà ở khi nhóm. Ông ờ, điên lốt cho tớ khăn ông là ăn lộ hật. Trăm lộ hật nè khăn ông là ăn, điên nè khai tay chỉ phiệp đam. Hai nè khai tay chỉ mà chắc thì nà nè tếp. Rìa chụp vốn rộp bà rìa chụp bọt thang tí, nâng tay qua bà rìa chụp vốn chì. Nhiêng tới ta ca phía bà ngoài bàn nè. Chà, thì nà nịa tếp dương trong phía con kê bay đầm nò hay. À lâu tế cần lại ai niềm. Nhiêng tới ta không mà ốc bị lật tập hiếp. Vừa dàng ná, ai bà ngoài bàn xoay riêng cho tại bàn. À lâu, nhóm cho tới là an lộ hạt mùn. Mình tọp mà nhiêng cho tới tàn nhóm. Nhiêng nâng bàn bạch con chàng ốc rồi bọc nhóm. Bàn tay nhiêng tới cha mà chấp mắt. Thật các bạch con rồi bọc thì nà dương mình tế ai nà tế. Ôi đẹp bán bắt bóng phía bóng xa đẹp bóng niên hỏi. Bạch con phát xa phía rơi đẹp bóng niên đừng trớt bán tâm một nút đẹp bán khuôn đẹp bóng niên. Niên trớt cha mày bán chắc bác, công phê chạy xót nè. Về xịp bàn, chấm nâng cửa rộp anh bên chị đạch thăng. Chẳng chênh chờ nè phở, chẳng chênh chờ. Ồ, nè phở anh chênh chờ mà, nè phở anh chênh chờ mà. Trời trời kháng lê kháng kháng mà tập tùa phí nhiêu. Ồ, tài ai. ไอ้เห็นเจ๊ខ្ញុំចោលម៉ាស៊ីនណាไอ้เห็นជ័យខ្ញុំចោលម៉ាស៊ីនផងไอ้เห็นថាខ្ញុំចោលម៉ាស៊ីនខ្ញុំជិះច្បាយរបស់ឯងត្រូវពីនៃឯងដប់មើលដំណឹងអូលោកអូនលោកម្ចាស់គួយគ្មានចេតនាខ្ញុំគ្មានចេតនាទេការពីវាយ៉ាងម៉េចនឹងឬមួយនឹងចាក់ទៅវាដែរអូខ្ញុំអត់ទេអត់ទេពួកខ្ញុំមកបងខ្ញុំមើលទៅពួកឯងទៅមិនចោលម៉ាស៊ីនខ្ញុំខ្ជិលនៅមើលពួកឯងណាចាញ់ដាលេងវិញ Anh nhìn dậy màu ta chẳng lấy về xịt băng nữa bằng tốt kháng kram nữa mà tế. Mẹn, ốm mẹn tế. Cảm ơn mẹn đưa con mẹn. Ta về xịt băng mẹ rừng anh nâng phố lộn. Anh chẳng lấy nước sáng tầm bờ cọ, nền nàng gọt đằng đây. Hãy xóa viên ná. Tớ vô đá miền phân ấy. Khi ông trọng khám kích khuôn anh ở tràn chân em, có đầm bay rung chăm thang anh đi đây. Ở cùng. Anh cứ... กรูซาคิมแต่มือก็เต้าเวียสำลับได้คิมเต้าเวียบังคอมไอ้เฟื่อจีเนะบัมราเวียเตี้ยพองอาเจ้าจังไรนี่นานาก็จ้องสำลับได้กลมท้าปุ๋ยโลกจ้องสำลับได้คิมก็จ้องกับจังได้น้ำปุ๋ยยังเต้าเพลียมบ้านเนะก็ปนตายคิมเนื้อแฟนตายคิมสันสมเจยลูกเอาปุ๋ยคิมคือล้อบอร์สเต้อาจังไรปีนี้ไอ้กับมอนไอ้ซ้ออาจังไรไอ้จังไรเล็กนี่เล็กนี่คิมคืออาจังไรคิมคืออาจังไรไอ้เลิกไปจ้องแต่ตัวหัวไปเลยปีนี้ไอ้จ้องแต่เจี๊ยสบายกับติดอัง
Về thì bay, dân pháp anh đang tự cho môn phê để anh sắp. Dân chỉ sơ được bọn đồn chí chmua lê mình hờ. Khi mà mình về thì bay, thì chui phong, ai ơi, ai chạm lạ. Chui, chạp vua việp liếc. Nếu bà tên nó tên rồi. Lưu. Nè, nếu anh phía nhập ai chẳng đi, nói nâng nôn tay tức. Cầm nàng lo, chăm lo kê mà chả đàn á. Bật bật con hai, bà tự lấy ai chả đàn nhàng ní nữa. ปะทอคือใส่ตาอุ้ยใส่นี่สะอาดแม่นแท้น่ะหมอเฮ้ยกรอนมาแม่นแท้ตัวบังคมดังแน่ดังให้ ชอบซันเนี่ยตะงอกគ្នាชอบซันแม่งฉับรถเต้ประหยัดสลับนะตกจัดจ้ะมันแม่งខ្ញុំមិនដឹងថាពួកនាងជាអ្នកប្រឆាំងនឹងពួកឆេងមែនដល់ដំណាក់ការនេះហើយខ្ញុំមិនខ្លាចប្រាប់នៅសាវតាពិតរបស់ខ្ញុំនោះទេការពិតខ្ញុំជាអ្នកចំនួនក្រោយរបស់ឥន្ទ្រីសេនាក្លាហានឈ្មោះថាប្រជ័យគ្រប់ទិសអីប្រជ័យគ្រប់ទិសអឺឯនេះគឺអ្នកល្បីឈ្មោះប្រជ័យគ្រប់ទិសហ៎កំតណែសោះតើឯងហ៊ានកំរើខ្ញុំសម្រាប់ស្រីតពីនាងចៅភ
cứ pan nâng ấy yom á nè tham ấy anh tra phát tên á mình phát cái vì tập phát hai nâng một vài smart đây vì phim bà sân khăn rồi nhặt bê cái lá máu không biết say tại đây cho mùi vì tê vì nâng lên tập lọc chim chỉ mình khan tê nè phát phim cầm phang cầm phang khi nhau mình anh nằm tốt ở bồn như thế สระเข็มพักเอาให้ไอ้ชับเราเล่นปูนิ่มเพลียมเต้ล่ะอ้อปูยิงตายยิงตายวิ่งเพลียมอ่ะต่อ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 ปูชไก่ลูกยังไม่ตายนะปูอะไรช่วยช่วยเข็มพองช่วยยังไม่ตายเราจะเมียนใส่ทำไมเหมือนเนี่ยได้จะมวยเข็มเติบช่วยบ้านนะมาเนี่ยมาเนี่ยมาเนี่ยใส่ขมิ้นจังทว่าไม่อาจช่วยโลกบ้านแต่บีบอยเข้มออกก้นฮะแต่เข้มอาจช่วยอย่างนี้เต้สมออกก้นปุ่นเองอะไรชาวรถเต้เข้มออกก้นโลกฮะอาเฮเข้มอันนั้นดังก้นโลกเอามือชีวิตเป็นแต่โลกสลับเต้ให้เข้มหนึ่งดักกระดาษปลายบานจ้าในโลกถ้าไม่มันสมองตรองอย่างนี้พ้องสู่บาปในเมื่อเข้มสลับเหรอน้าได้เท่าเทียบอย่างนี้ก็เหาะในน้าบานเต้แต่เนียงได้คาดกลมเชียวบีบอยไอปู่ยังตาอืมอ่ะทอกเทียบแต่ตรงไอ้หนุ่มไอ้ไหนยิ้มปะดาเบี้ยปะชอบตามจิตไปอองวูสันกุยนะขี้ยมชั่วเฮ้แต่บอกในครูทาวูสันกุยนั่งจิมนุกบัดเตปุยยังจะตรงโกนวิบประกาศจิในครูประตูมคานที่ขี้ยมเจตสลายออกคนโลกในบ้านจุยขี้ยมไงใกล้จูบขี้เนี่ยนันเนียงตั้งปีนันเนียงไอปูเวติจ้อบ้านจูบครูธนาหายมนุกไม่นุกคือเวสีปาที่นะอ๋อคือเวสีปาเหรอกบายกนระบอบูซองนึกผัวแมนนะกบายกนระบอบไปเรื่อแต่กูติดในแต่ใจก็ระบายขย่มระดับสมกรบลงมาจากแตงปีไม่ได้ไงประเทศมีประเทศบินเชียร์ลงมาจากแตงปีโจริจเวียงเนี่ยได้บังกราบเชื่อมันประกอบจะมีสมานตะเพียงผู้หายได้วิทย์ทมจึงขึ้นแต่ติดภายในแตงปีสมานนั่งกับนังเชิงแตงปีเวสมานนั่งดามเชื่อเรียนกูจึงขย่มกบาลปีเตี๋ยพองแนวรัดกงตนาปะฮะปะฮะนังไงอ่ะปีนักคัดคำช่วยเมื่อมืออยู่เติร์ดโดยมอปมแต่เนี่ยได้บังกราบเชื่อมั่นประกอบจะมีสมานตะเพียงผู้หายได้วิทย์ทมจึงขึ้นแต่ติดภายในแตงปีสมานนั่งกับนังเชิงแตงปีเวสมานนั่งดามเชื่อเรียนกูจึงขย่มกบาลปีเตี๋ยพองแนวรัดกงตนาปะฮะปะฮะนังไงอ่ะปีนักคัดคำช่วยมืออยู่เติร์ดโดยมอปมแต่มวยจังเนาะอย่าไปจะนังเฮ้ยเนี่ยดักจมไอ้ย่าโยโยโยยกาปัดคืออามะเนี่ยนี่แม่นทรามทมเฮียนโจกลายเชียงพ้องกับจันดิเจ้าอ
อาจารย์ชมตอบจำนวนสินะเรจีเยี่ยมมาดาลชอบสันเรจีมาชนะกระดอกแล้วเมตบเวมีเรื่องไอ้สมตู้เรจีมันแอบแปะหมวกมาหนุ่ยลุยโจเรจีแหวงลุยเมื่อมาจ้าสตรีกับสาวตึกตู้บังกลมคอนวีแต่เวียไวตู้บังกลมพองนะมีเรื่องจังแม่นไอ้เมตบเวลุยมีมงในตีไอ้จินแอยิ้มเอาเหมือนแม่นักช่อมจิตสนาช่วยสนาโรบเรจีลุยมีการนายน้อมไอ้ได้ลุยเมื่อช่วยมาเมื่อช่อมจิตนะเปรียจีไอ้ทักเก็บปะปุ่นระบาดเนี่ยแปะหมวกขมายนู่นไอ้กระนาพลายวิเศษไอ้ก้มยิ้มประเด็บได้เกนี่คือโวยิงสองเจริญจะบริบบแปะองวูสันกุยโจนี่จะแบ่งเลือกนี้คือปิดกลัวเรื่องประเทศชิดหนึ่งยิงแต่ปนอเต้ปริจบัดจอมจะอาจามันจอมจะลื้อชั่วมันประสายชิงชมมกแมนเกนุคือลูกเมตตอบชนะมันพอระบาดยิงคือยิงนอมเกมเอาเต้ลูกเมตตอบมึงสนามในลูกเมตตอบมึงปุกกายแมนจอมจะระบายชั่วมันประสายชิงชมมกมันไอ้ยิ่งทำไม่คลั่งชมทางกบัดกุนปุกกายอ้อจ้าขยมโยธาสนามในลูกระหัสโดยจิตตะโกไต่ทุ่งโดยเจริญแตนจังสีปายชมในยิ่งจานเรียบจำครึ่งเงาปากกามานะประกอบจีบานจำตาระบองมึงขยมส้มจุนระบองมาเป๋งบันมันโยจะลำส้มปีสามไปเป๋งให้บําเพลชาวเต้นส้มเจ๋งแต่ที่จะบดเมียนสินนะดูจิตระบองมึงขยมโยธาเตือนนะกับชนะมันจะจันทีบ่ายจังยืมมาที่จะแหวงก็ประกอบจิตชนะได้ไอเดียทำไอจังนี้ยังกระบอกแต่เต้ไงนี่มันแมนจังเต้ตุ่มกลมโจจะไงนี่นะบริจีหรือมวยยังรีบจำเลยระบายกับซานเต้บังการระบายกับซานละอ้อมาอย่างไรไอจังเลยใส่เต้ระบองมึงปุกกายอย่างนี้ตุ่มกลมเห็นจังมาร้อยดำหลังเอาแต่ระบองมึงขนระยะเป็ดดอกสนิทไอจะดูสินนะกุมตีกุมตีตุ่มกลมบานนู้ตุ่มกลมมันคลายเต้จังมันจำบัดมันจำบัดไอ้จังชมพนอมาร้อยเมื่อนำลังทานโลกไวมันใช่เนี่ยล้อพนอมาร้อยเมื่อนำลังนะล้อริจบัดได้ขาดกุมเจ้าก็จะยกชมไอ้ซ้อแปรริจีเมื่อนชั่นนำกระดกล้างเนี่ยคลาหันหลงอาจับดามบานเฮ้ยปีใบบัวปราบมวยเปิมใบบุญแล้วมันสเนตีนไอ้เนาะบังลองก็มาก็จะยกช้ำอับเอาหน่อยซอตีดับเวทีนี้ให้ออกก้นมารอยมืดดำลังระบำเมตตอบเวมาเอารูปกายบาดบานได้เต้ใส่กบาลได้ตู้บังกลมเจนกำลังทุกคนไปส้มประริจีประริจีเตียนเต่าได้ทุกคนมันไอเต้แนคลานหลงก็มาไอจัดเฟื่อไออ้อประกลมประริจีชลิดทั้งไงนี่จูบจมคืนสบายมาหลังยังจ้องประกาศเรื่องเตยอ้อมุ้ยคือยังสำหรับฐานเลือกประเนียงอภิสัยนั่งประริจบดโอติจ้อเลือกเกจิอันนัชสันนัสาทั้งไงกลายจิกรู้สายแต่มวยเต้อ้อประกลมประริจีเมื่อเตยทั้งไงนี่สบายยังเกย์เกลือเรื่องนี่ให้เมตอบเอเลิกนี้เอาไอ้ไฟจะเนี่ยกาปี้ยิงประเดี๋ยงเตยยินนานแต่ตัวปรีบัญชีไอ้ดังถ่าให้ไอ้ยิงไฟอย่างนี้เต้ปรีจีปรีจีฉลาดไว้ตัวบังกลมเห็นสมานุเต้กลางปีปรีจีชวนประชังเมาเยอะบ้านแต่ตัวกาโยนพร้อมปีสำนักมนุษย์ถึงออกนี่นั่นแต่พวกขบถมวยกระดับโต้โดยจะกรมเมจได้หนึ่งโดนจีได้โต้ได้จ้องจับประเดี๋ยงเห็นประชังหนึ่งยิงพวกกับไปกับป้องนี้เอาเวทไฟตามจับเจ้าปรีจีขมิ้นเกย์ปรีบเยอะน่ะมีเรื่องมวยติดได้มันอาจต้มบานสรุลคือพระองค์มาจากวูสานกุยจังปริจีนในทุกดันลองจมวยเวียติดนะเยอะมีเรื่องนกขนองมีนดำนังสำนักถาวิบังการตอบคุบขัดในกรมศาสนาเนี่ยเต็มเรื่องคล้ายคล้ายเชื่อมมาจากสตรีคือวิบังจูมาเต้ไม่จะถาวิจังขบถ่ายให้เด็กชนะให้ยืนจองไอตะกาปีตายอายุปีกับนัดบ่อยยืนได้เต้ชีวิตกาสำหรับเวียเต้มันแมนเต้มวยคือสำหรับเวียปีบ่าวสำหรับเต้สำหรับแต่งปุยเลิกนี่ยังเรียบจำกับโรงกาจัดใจไอ้วูซันกุยเพิ่มไม่อ่อยทลอทลอยเรื่องนี่จำดอดปีนุบรรจุนตอบเตยสำลับกับอ้อยซ้อนมันเนี่ยอ้อยซ้อนตัวบังกลมเยอะให้ไอ้เลิกเรื่องแต่มวยได้ยังบารมนุคือประเดี๋ยวมันเนี่ยมันพร้อมรีบอัพปีใส่ไอ้แต่ลุงประเดี๋ยวเอายังพ่อแต่ตัวรีบบัญชีเวปาสมกราถไฟบังกลมประเนียงกราบล่างอ้อประกลมประเนียงเตอเลี้ยวเออออก
កិច្ចការនាងឯងព្រះមេម្ចាស់អាយយឈឺទូបង្គំស្លាប់ហើយព្រះនាងអាយយឈឺណាអាចារ្យឯងនេះមិនក៏មិនឃើញមករកខ្ញុំអញ្ចឹងឯងមិនបាច់មករកខ្ញុំហ្មងឥឡូវមករកហើយតាចឹងក្រានបានតែជួយអោព្រះនាងត្រៃអោព្រះនាងមានដំណឹងមហាល្អមួយជួយអោមេតវេត្រៃអោមេតវេខ្ញុំក៏មានដំណឹងល្អប្រាប់បងដែរព្រះនាងមានដែរហ៎បងនិយាយមិនតែព្រះរាជាព្រមអភិសេកព្រះនាងហើយមែនណាព្រះរាជាអភិសេកព្រះនាងឲ្យទៅរាជបុត្ររបស់វូសានគួយឈ្មោះថាវូយីសុងព្រះនាងមានចាំទេមិនបានទេស៊ីប៉ៅហេតុអីព្រោះខ្ញុំមានកូនជាមួយបងហើយណាអើយមួយម៉ាត់នេះធ្វើឲ្យបងភញាក់ពីយល់សពយ៉ាងម៉េចហើយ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 ភ័យដល់ខ្ញុំរៀននោមបាត់ព្រលឹងអស់ហើយអើយរៀននោមអើយកុំភ័យកុំភ័យកុំភ័យអញ្ចឹងគិតធ្វើយ៉ាងម៉េចទៅអូមែនហើយទោះធំម្លឹងត្រូវកាប់ក្បាលហើយបានអញ្ចឹងទទួលព្រះរាមឲ្យខ្ញុំធ្វើជារៀបរៀបការជាមួយនឹងបងទៅច្រើនណាស់ថ្ងៃក្រោយមួយកែពេញបរមីនោះគេឈប់វាយបងឯងទៀតហើយល្អអញ្ចឹងហ៎មែនណាបន្តែព្រះរាជាមានបន្ទូលរួចហើយមិនមែនកែសម្ដីវិញទេខ្ញុំមិនរវល់ទេបើមិនអញ្ចឹងទេខ្ញុំទូព្រះរាមថាបងឯងរវល់ទៅធ្ងន់យ៉ាងនេះអាចនិយាយទៅរួចដែរបើមិនអញ្ចឹងទេខ្ញុំសុខចិត្តរៀបអភិសេកជាមួយវូសេនសុងប៉ុន្តែបងឯងត្រូវតែកំដរខ្ញុំរាល់យប់ណាអញ្ចឹងមិនបានអញ្ចឹងខ្ញុំខ្លាចទៅជាអ្នកយកប្រពន្ធគេទៅហើយត្រូវចាប់ដល់គេមើលខ្ញុំចង់ត្រូវកាត់ក្បាលឬមួយក៏ចង់ឲ្យគេចាប់ដៃគេមើលណាវីវឲ្យខ្ញុំគិតយ៉ាងម៉េចចឹងទូប្រជាដល់ប្រៃដល់យោយហើយបញ្ជាចុះឲ្យទាំងអស់គ្នាសម្រាកដាស់ព្រះអនុជពួកយើងសម្រាកសិនទៅទទួលរីបញ្ជាអាលោកម្ចាស់វេចាំខ្ញុំជួយលោកម្ចាស់វេណែលោកម្ចាស់វេលោកស្លៀកពាក់ថ្ងៃនេះចាំជាសង្ហាមែនខ្ញុំបានមើលទៅលោកម្ចាស់ដូចជារិស័យឡើងតាមជើងខោអញ្ចឹងណារិស័យចង្រៃអីក្បាលរបស់អញដូចជាត្រូវមកប្រុសអញ្ចឹងណាផ្លែអាលឹកអង្គុយមកការពារទៅឯងចង់ធ្វើស្អីទៅចាំការពារស៊ីប៉ាអាយមិនអីទេសំឡេងឲ្យទូបង្គំមានអាវក្រោះការពារព្រះជាមិនអីទេយាមិនអីទេលើកនេះឲ្យមានកូនសម្បត្តិណាយើងលើកឲ្យធ្វើជាកងការពារកងការពារអីកងការពារចាំតែ
ไรสั้นกาเปียบริเชียกาเปียบริเชียเพิ่มเกลือกาเปียกาเปียไอ้กรมสกัดไอ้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 ไอ
จับปีนเวียไปไปไม่ก็มันตามวีพระองค์ตกปฏิเจ้าตู้บังคมจะช่วยเรียกจับบอตไอกำเพลงช่วยเมตตาเฟ่พักนี่เกี่ยวกับเชื้อศาสนาเนี่ยเต็มทับขัดเพื่อโดนจีช่วยประเรียกจับบอตเพียงไอ้จัดไฟน่ะดาวนี้ดันนมปงกอกยำยำประกอบจะเติบไอ้กบาตะกรอนจังไอ้อาจจะไรไอ้นี่เชื่อถ้ายังเห็นสำหรับไอ้เต้เนี่ยครูเนี่ยครูยังไม่ตายเนี่ยครูมันนึกสมานทากำลังที่เนี่ยการปีศาจอยู่กลางยังดีสออาสนะเชยนุมันตอนสลับเต้บอสไรอ่ะแต่การช่ำช่วยระครูเป็นไอ้เต้จังรถเต้เนี่ยครูเวียนนี่กลายกลายจานมาเขียนสำหรับเวียจานเต้เนี่ยครูเขียนกรอนในจังช่วยแต่ปนังตาสำหรับเวียมันบานเตียเลยนี่สลายนุเตกาเวียนนักเป็นนิวิจิยอนกาปียืงหายจังสำหรับเวียนี่จานเต้ก้มนันยิงหาทั้งไงนู่นหางลีชนกึกช่ำช่วยนันยิงพลายหายอ่ะเฮ้อไอ้ครอบเคยเวียไงนุยอมให้นิสเซฟโอนเซิร์ฟเมอร์วีบันเตียตราจังไงนี่บ้าบัตรหายสำนางนะได้บ้านเนี่ยเพราะข้างนุช่วยตอนไม่ก็เนี่ยครูมันได้ลึกไอรุมลึกสอนจังขยมโยธาเนี่ยนี่เจ๊ควันเตยเนี่ยเพราะนี่จะโกนระบบวูซานกุยเนี่ยได้ไว้สักครั้งระบบเนี่ยเตยระบบนุคือได้เจอระบบเวียนในหายนะอ๋อวีจะโกนระบบบัตรลู่ตักใดนุ้ยอ่ะเฮ้สำหรับวีจ้าเตยก้มสำหรับขยมไอ้ก้มไม่สำได้ครูไอมันสลับเตียช่วยเข้มพองเข้มนาทีนี้ฉับช่วยเข้มพองยัยดอนจีฉับได้มนุษย์เพลียมบ่ามีนสมัติเพียบแองโจมาเจ้าดอนจีนี่มีระบุให้โจแต่กับใครเยอะจ้ะHut!
ไอ้งบขนมเรียมได้มวยระบอกขยมจัดตกทางสำนางโทมให้เขี้ยวบ้านมันไม่นิทลายมริเต๋อปลาเรียมมวยช่วยโดนจีสังคมถ้าโดนจีมันประกันไอ้เต้ขยมส้มออกกุนมาเรียมได้มวยใส่เต๋อปลากำเพลิงปลาทักกำเพลิงเต๋อหาไอ้บ้านจะไอ้ช่วยป่วยยืงเนี่ยปลาไอ้จำใบเพียบอะไรอย่างนี้ครูกรอนแต่จะจิตจ่อยวิดได้ล้วนตาเมียเรื่องไอ้หนี้ยัยเมาอภัยโต้ดักแค่มันโกซ้ำสตาปเต้เจิงไฟดวลเชิงเจิงสตาปสตาปเต้เจิงไอจีมนุกรมเมฆได้ยังแต่ให้ขย่มมัดจะไปป้ายจีมนุกรมเมฆได้หนูให้นี่จะพลาดมันจีระบักขย่มแล้วครูขย่มชินจริงนั้นจัดขย่มมาโจดีจะแบ่งทวีจะระนกน้องทั้งไอ้นี่บ้านจูบน้องโดนจีจีสำนักระบักขย่มเนี่ยครูเนี่ยครูกุมเจอเวียซะเวียกันเล็กกันเล็กครั้งนะพระบัญชีนี้จีระบอกแมนมาจากกรมชิ้นสกสบายเต้อ๋อคุณโดนจีหรือครูก็ไปสาบานสำรานบานให้อุตส่าห์รุมเล็บไปโดนจีพ่องถักกระไม้ก้นปกไก่เลยเกลือลูกเนี่ยก้อนจีเนตีปีโดนจีเติบจีเนตเล็กมวยให้จีเล็กมวยปีดองเตี๋ยพ่องมาจากกรมชิ้นสกสายขยมให้ขยมชอยโดนจีเนี่ยแต่ตัวขยมเถอะซะมันดังจีขยมเมียนสำนักหรือกอดหนุ่มเต้อ๋อลูกเวจีนกราวไลโดนจีมันพร้อมแต่ตัวเต้นุขยมสู้แล้วจึงกงระหอบรอสลับจังก็บานได้อ๋อคุณเนี่ยครูสัจบองเข้มดังท้าบองแต่จานก็มีการยุ่งจะล้อมเลยเข้มได้เข้มเชื่อท่ามันอยู่ประมาณบองหนึ่งยุ่งเชื่อมันคานเต้เหม็นเต้เวสิป่าครูตัวไอ้จีสักกลางบัญชีสันเจ้าจ้ามาจากกรมชินยุ่งปลอมหายเติมครูบังหัดใบคนดอลไอ้เนี่ยอ๋อคุณสัจบองมันเหม็นเต้อ๋อคุณเนี่ยครูตีนี้ในยุ่งมันบานเต้ปูยืงจ้าใจปีกลายนี่เต้เนื้อคางมุกเป็นสัจบองเตี้ยกระโปรงแต่จำยืงไงล้อได้โตกับมัดเติบเชียปุ๊กเนี่ยครูมันแบนตีมีประเทศสำนักมวยหายตั้งเนี่ยปัจจุบันประเทศสำนักมวยไงเราไม่จะกูไม่ต้องมีมนุษย์ปรับจามาลังมือมุกบาร์นูจังเกย์เชื่อมนุกใส่ไม่กลัวมาจ้าแบงปรับนาคืนเชี่ยงกับเขาอวดได้เมียนตะเกย์นุ่งเต็มอันโอดเกย์ประกอบจะใส่คลายเทวีจะปล่อยลูกมาจ้าฉลาดใบแมนเชี่ยมันส้มสะสารลูกมาจ้าใบจัดเก่าสยามสยายแมนเก่าสยามสยายจากไหนเนี่ยครูนายข้างนี้เนี่ยครูสมเชิงกุยอ๋อคนสัจบารักเชี่ยมไหมหายใจอันนั้นเนี่ยครูเตอร์ตัวบูหายไอ้ชับเรียนเนี่ยครูโจตัวสำนักสันใจจ้ะเฮ้ยไอ้เนี่ยขังกล่าวเราบรรทุกมือคลอมมือปูเบียเตอร์ติดป่าไอ้เมื่อกรบตื่นมือมีแต่นาตามดานยืนตีเนี่ยครูปั่นไปอ่านละนุ่งครูจะจีบจ่อพลังวิหายวิสระมันเลยตีไอ้ตกจัดจ้ะสายฉบองจำจังมันจ้าสายฉบองมันไปกาปัดน้ำมันนุ่งย่อมเนี่ยไอ้ยะอ๋อเรามาจ้าเวเรามาจ้าเวเราปัดจีบเราครั้งจำน้ำประมาณลงกระอุดบานจะมาอย่างนี้นะตรอมเลยบ้านเลยพวกเขียมมาบ้านละฮะพวกเขียมดังทางตีนนี้วิมีนเตรียสำนักมวยให้ดิฉันให้พวกเขียมตรอมมาช่วยเลิกเรื่องไอ้ตรายช่วยเขียมชะมันดอสไลน์ดมจีรู้ย้ายเติมแต่มาดอกไหลนี่คือจองบานมันเอาไอ้นี่เข้าเกยสมัยยีดนจีกับจางบานนะจากเขียมสมรสาจังบานเออไอ้ไอ้คือช่ำจังบานบังเฮสตรีบกอดแล้วมีประดาประดาเต้ประกาศที่มีนส่งแม่ทำแต่สตรีบลงไปจ้ากันมีนนายดิจอมจะฉลาดไหมประกาศจะมีอนาคตนะส่งแม่การรักซีระบายนี่ก็เห็นแต่นายกับแน่จำจีประสาเมนลงไปจ้าลงไปจ้าสังหาเมนเตนสังหาได้ประทันวงเนียงปื้อก็ตามโลกมาจ้าได้จ้าขยมปัจจุสมสสาอาจาเมนสมสสาก็มจะแต่สนิทสสาขยมไปบ้านเนี่ยจ้าจ้าโลกมาจ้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 าขยมรีบจำระบำมาอย่างไอโลกมาจ้ามันละมบใส่สไนไวเขมงยัยละมบสไนปุกเขมงละมบโกนภาษาใส่เล่นปั้นเพราะเล่นตรายโลกมาจ้าใบมกนิสัตเจระบำในสมัยนี่แตงอระบำมีบางการเมื่อระบำขยมเนี่ยเกลือละเนี่ยเกียร์มาใส่นั่งกลายเป็นทนายเล็กมวยเลินลกหนึ่งทนายรวมสมัยจมวยคณิกชมสลายอ้อมวยกุลประกายกับบ้านแตงอ้อระบบนี้กับทาไลต่อปะฮัตตันติกกับตรอมันบานได้แม่นะไอ้เ
ไอ้สามเอ๋ยเต้ฮัดยังไม่ได้เพลิดแต่งชั่วคลุ้นแล้วบอลนี่ไปชิดวิ่งเร็วให้เนี่ยเต้ทำน้ำนึ่งหนังคลายชิมวงเวงส่วนใบเต้สะซ้อหรือก็หนังมองกับวิ่งเอาได้ให้สำนายโรคเนี่ยดัดน้ำไอวิ่งพลิมมันจะพูดทำมีปฏิกรรมไอเต้หรือก็ประมาณวิ่งหรือก็ไววิ่งวิ่งในใจสำนายมาโรคยังได้มันไอบอกบองเจ้าลอยนะจืดยังเต้แล้วมาจ้างจ้างเพื่อมาช่วยบานเต้งี้สรุปเต้เอาแต่ชั่วยอดทำหรือไอ้ก็จับได้แล้วมาจ้าเวเมื่อเต้นน่ะเนียงเฮเนื้อประกาศเจ็ดกิ่งมันพอดปีมาเรียมได้ระบาดโลกเអរគុណអ្នកនាងហាសូមអ្នកនាងលេខខ្ញុំទៅមិនបានទេអញ្ចឹងអ្នកគ្រូខ្ញុំបន្តខ្ញុំមិនខានទេអញ្ចឹងនាងរត់ទៅជាមួយខ្ញុំទៅលោកហ៊ានប្តេជ្ញាយ៉ាងនេះហើយខ្ញុំក៏និយាយចេញពីបេះដូងរបស់ខ្ញុំតែប៉ុណ្ណោះទេការពិតថ្ងៃដែលនៅលីឈុនខ្ញុំបានឃើញនាងភ្លាមគឺមានចិត្តលើនាងផ្លេតគ្រាន់តែគ្មានឱកាសបញ្ជាក់ប្រាប់នាងតែប៉ុណ្ណោះអញ្ចឹងហេតុអីក៏លោកចង់ធ្វើជាបុត្រសន្និសាស្ដេចនេះគ្រាន់តែជាកម្រងការរបស់ព្រះបិតាខ្ញុំទេថ្ងៃណាដែលគាត់ដេញតបឆេងរួចហើយគឺគាត់ត្រូវបានឡើងសោយរាជខ្ញុំជាព្រះរាជបុត្រប្រពន្ធខ្ញុំជាព្រះនាងម្ចាស់ថាមិនបានមិនយូរប្រមាណខ្លាចតែជាម្ចាស់ស្ត្រីទៀតផងនាងជឿតាមខ្ញុំទៅតើមានរឿងអីតើទៅដល់ខ្ញុំតើឬមួយនេះមិនតន់យល់ចិត្តខ្ញុំចំពោះនាងយ៉ាងម៉េចនោះក្នុងបេះដូងខ្ញុំក្រៅពីនាងគឺគ្មាននរណាទៀតទេមានតែនាងទេទើបអាចធ្វើជាមហេសីរបស់ខ្ញុំបានអើសាច់បងហ៎យ៉ាងម៉េចដែរឯអាចចង្រៃនេះគ្មានប្រាល្បិចអីទេហើយនាងខ្ញុំមើលហើយតើគេហ៊ានធ្វើអីបានអូនិយាយត្រូវដែរយីនៅលើដីមានអសរ2សរសេរបានល្អណាស់អសរ2នេះគឺឯជាអ្នកសរសេរមែនទេមែនឬមិនមែនឯវេទនាហើយពេលនេះគេណែសាច់បងប្រាប់ខ្ញុំតិចមកខ្ញុំមិនចេះអសរទេអសរ2ជាស្អីអសរ2នេះគឺកំកំរាច់គឺខ្ញុំជាអ្នកសរសេរឲ្យគេមើលអូសាច់បងបងប្រហែលជាអស់កម្លាំងហើយមកខ្ញុំឲ្យកៅអីបងអង្គុយសិនណាអញ្ជើញអ្នកគ្រូអ្នកគ្រូមានរឿងអីអ្នកគ្រូគ្មានយ៉ាងម៉េចទេហ៎គ្រូលែកអីហើយគ្រូទើបនឹងបញ្ចូលកម្លាំងធាតបង្ខំរបួសនៅក្នុងខ្លួនអស់អឺមិនមែនទេគ្រូគ្មានយ៉ាងម៉េចមែនណាឯកុំនិយាយច្រើនចេញតែក្រៅសិនទៅសិស្សគ្រូយើងមានពាក្យពីគ្រូគ្នាតែណាអឺអឺអត់ទៅណាគ្រូចង់យ៉ាងម៉េចនឹងឯងពិតជាមើលច្បាស់ថាគ្មានអ្នកណាតាមដានយើងមែនណាកាន់តែគ្មានហើយអញ្ចឹងឯងទៅចុះមានរឿងអីមានរឿងអីមានរឿងអីហ្នឹងណាដូនជីត្រូវឆ្នាំស្រឡាញ់អស់មួយគល់របស់ខ្ញុំហើយអ្នកជាមនុស្សស្រីតាហេតុអីក៏គាត់ចេះតាមខ្ញុំអញ្ចឹងពីព្រោះឯងមានរូបរាងដូចជាគល់អស់គាត់មិនតាមឯងតាមនរណាទៅអ្នកគ្រូគាត់ធ្វើយ៉ាងម៉េចទៅឆ្លៀតឱកាសកំពុងចលាចលអូនទៅតាមបងទៅបងមិនបោកអង្ចោលអូនទេយាយដូនជីឆាប់ដល់លៃរាជបុត្រនឹងវេស៊ីប៉ាវភ្លាមបើពួកឯងមិនចេញមកទៀតពួកយើងសម្រុកចុះឥឡូវណាហើយយីគឺពួកណាទៀតហើយពួកឯងចេញតែមុនចុះតុបតុបអង្គរទាំង4ហើយចេញសិនមិនក៏រកខ្ញុំទៅវិញនៃឯងយ៉ាងម៉េចក៏គ្មានព្រលឹងអញ្ចឹងឯងចង់យ៉ាងម៉េចហ្នឹងចង់យ៉ាងម៉េចលោកម្ចាស់វេលោកក៏មើលខ្ញុំយ៉ាងនេះអីសោះពួកយើងស្មោះត្រង់នឹងគ្នាខ្ញុំស្នាប់តាមលោករហូតដោយទឹកជ្រោះហូរមិនដែរបាញ់អញ្ចឹងដោយជាទឹកទន្លេលឿងហូរទៅមិនត្រឡប់វិញអញ្ចឹងអាមនុស្សឆេងឯងមិនស្មោះត្រង់ក្បត់មិត្តដើម្បីបនស័កមិនមែនទេលោកម្ចាស់វេមានពេលខ្លះស្លាប់ម្នាក់ជាជាង2នាក់ស្លាប់ជាមួយគ្នាម្ចាស់សាសនាបំណន់មានម្ចាស់រឿងមានហេតុមនុស្សម្ចាស់ក្រុមត្រូវការខ្ញុំជូនទេ
ฮ้มันจะไม่ใครฟูจิสไลคลีนนะฮะคลามทอมเคยมาจ้าศาสนาเนี่ยเตพายมันลดจังกงเตี้ยไอ้ใครจะมาจ้าศาสนาก็มันจะไม่ใครฟูจิสไลได้เวสิปางขย่มในเย่หนึ่งไอ้ให้ท่าหนึ่งเวลตะลับมาวิ่งไอ้คลิกจำให้ลองเอ๋มาจ้าศาสนาเนี่ยเต็มเนียงกายสำหรับให้กูไอ้พลายแมนนี่เติบจิมุกเปิดระบักย่ำไอ้เมื่อแล้วสะอาดเลยคือสะอาดจึงมันไงนะตาแม่นายแต่แม่นะแม่นะบานจะสกอร์คเนตหายมีเรื่องอะไรเยอะจะมาเติมมันจำบานเยอะเองจังเต้โลกโลกสกอร์เกมแม่ปัตตาเข้มมันสกอร์ปวดโลกเต้มันจะศาสนาเข้มเลียสันหายไอ้นี่เยอะเองจังตัววิ่งเมียนไอ้สำคัญเต้เต้เข้มสำเลียสันหายโดนจีหนึ่งเรียกแม่นะเรื่องเมียนหายบ่มนอนเมียนมันจะปวดเกินคางเลยลังแต่รอเกเต้ไอ้ยะทอมนะខ្ញុំនឹងកាន់ដាតឯងចោលឥឡូវហ្នឹងខ្ញុំរស់នៅដោយសារដាតតើធ្វើអញ្ចឹងមិនដូចសម្រាប់ខ្ញុំទេហើយឯងចាំរត់តែខ្ញុំនឹងកាត់ជើងឯងចោលឥឡូវណាដូនជីកថានាងវៃខ្ញុំនាងថាចង់កាប់ទៀតការពិតនាងចង់ជួយខាងណាទៅឯងតែខ្ញុំមានគំនិតតបខ្លួនការដែលនៅរាជវាំងឯងធ្វើឲ្យខ្ញុំខូចការហើយចង់សម្រាប់ខ្ញុំទៀតនៅគឺសំណាយឲ្យខ្ញុំយកព្រួយមាញ់នាងតើមិនមែនខ្ញុំទេរឿងមានហេតុបំណុលមានម្ចាស់នាងចង់សងសឹកគួរតែរកស្ដាច់ទៅការពិតគ្មានទៀតតដល់ខ្ញុំទេមកហើយមកហើយមកមកមកចាត់ទុកថាខ្ញុំខុសតែចោះណាឲ្យមានកាយដែរគ្រាខ្ញុំឡើងគ្រានាងក្រោកឡើងអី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 គ្រានាងក្រោកអីអញ្ញាអញ្ញាអូបមែនអញ្ញាថាក្អូបនាងខឹងដែរឬមួយថានាងស្អុយទៅល្អទៅបើសិនជាឯងអាចគ្រាខ្ញុំទៅសាសនានិទេបានប្រហែលជាខ្ញុំទៅជីវិតឯងតែយើងខ្ញុំដឹងថាវូសាន់គួយបានរំខានកិច្ចការនាងច្រើនហើយព្រះអង្គវូសាន់គួយមានគុណលើខ្ញុំធំណាស់មិនក៏នាងដឹងថាវាមានគុណលើនាងធំមិនក៏អញ្ចឹងទៅវិញមានតាកតោអីនឹងឯងដែរគឺតែគ្រូខ្ញុំប្រាប់ខ្ញុំតាតែលោកអ្នកគ្រូនាងបង្វល់អារម្មណ៍នាងទៅមិនទេដែលហៅថាបង្វល់អារម្មណ៍គឺកុហកនាងឯងអាចបង្វល់អារម្មណ៍ពុកឯងបានទេអាចត្រូវមើលតាមានប្រយោជន៍ដែរឬក៏អត់យកបើសិនជាមានប្រយោជន៍ខ្ញុំបង្វល់អារម្មណ៍គាត់ភ្លាមថោកភ្លាមអើយស្រីយ៉ាងណៃមុនក្រោយឲ្យនាងឡើងក្រេតលបានបំផោងពោះនាងឲ្យធំទៀតផងអីនិយាយថាម៉េចឆាប់បានទេអីអើយឯមើលមើលជ្រូកនេះមានពណ៌លឿងផងហើយពិសាទលៀនតាមើលស្អីតាមពិតជាឆ្កែចេះនិយាយជំរាបម្ចាស់សាសនាព្រះរាជបុត្ររបស់ព្រះអង្គម្ចាស់សាសនាគួយព្រមទាំងហ្វុងស៊ីហ្វានបានចេញមកយូរណាស់ហើយឲ្យគេចូលមក
ម្ចាស់សាសនាបានជួយខ្ញុំនៅផ្ទះសំណាក់ពេលខ្ញុំបានគេចខ្លួនពីកណ្ដាប់ដៃដូនជីនោះព្រះអង្គចង់មានបន្ទូលថាខ្ញុំវាយមិនឈ្នះដូនជីនោះហ៎សូមក៏មានប្រសាងចឹងអីព្រះបិតាលោកកំពុងខ្វះតបបានម្ចាស់សេនានាគទេពបានជួយបង្កើនតបប្រមាណឆ្នាំមកបង្ហាត់តបទៀតមានគុណសម្បត្តិធំណាស់ហើយដូច្នេះទើបឲ្យលោកគ្រូហ្វុងជូនខ្ញុំមកយកស្រាជូនម្ចាស់សាសនាព្រមទាំងដាក់ឈ្មោះឲ្យម្ចាស់សាសនាថាជានារីជាទីសក្ការៈផងអរប្រគុណព្រះរាជបុត្រជូនស្រាលោកមុនខ្ញុំមានការរវល់មិនបានជូនរាជបុត្រយើងរាជវាំងលំបាកម្ចាស់សាសនាច្រើនខ្ញុំសូមជូនមួយពេងល្អងាត់នោះប្រកែកផឹកមែនខ្ញុំធ្លាប់ឮថានៅសាសនានេះពឹសសពតែជាស្រីមិនចេះត្រូវពឹសទេមានតែចម្រើនកម្លាំងថែមិនដឹងជាមានរឿងអីយ៉ាងនេះឬមួយក៏យ៉ាងម៉េចនោះទេនៅកន្លែងនេះសពតែស្រីធ្វើម៉េចអាចជួយលោកបានខ្ញុំក៏ចង់ដឹងថាក្បាច់គុណរបស់សាសនានេះទេតើអាចទប់ទល់នឹងឋានៈរួមសบายជាមួយគ្នាខ្ញុំនេះបានដែរទេម្ចាស់សាសនាហ្វុងស៊ីហ្វានឯងចង់និយាយថាម៉េចហ្នឹងសាសនានេះទេពអួតខ្លួនថាធំដែលក្រាបគ្រប់កម្លែងព្រះអង្គម្ចាស់ទើបភ្នែកជាយូរហើយបានបញ្ជាឲ្យខ្ញុំមកកំទេចសាសនានេះទេពឲ្យរលីខ្ទេចខ្ទីអស់ពួកយើងទាំងអស់គ្នាចាប់វានេះភ្លាមឯងស្មានតើឯងធ្វើអញ្ចឹងអាចបបែកយើងបានទេមុនពេលដែលនាងត្រឡប់មកវិញពួកយើងបានផ្លាស់ប្ដូរសាសនានេះទេពអស់ហើយឥឡូវពួកគេទាំងអស់ស្ដាប់តាមបញ្ជាយើងទាំងអស់អ្នកដែលមិនស្ដាប់ត្រូវតែសម្លាប់ចោលយើងមិនអាចទុកជីវិតឲ្យរស់នៅទេលោកអើខ្ញុំដាក់អស់សពកន្លែងទើបរកឃើញឆ្នាំ8ក្បាច់គុណសាសនានេះទេពនេះបានយើងបានដាក់ក្នុងស្រាឥឡូវមានអារម្មណ៍ថាក្តៅពេញខ្លួនហើយមែនទេមុនពេលដែលមេភ្លឺគឺត្រូវរកប្រុសម្នាក់មករុំរះបើមិនចឹងនាងត្រូវក្អួតឈាមអស់ពីខ្លួនស្លាប់ភ្លាមយើងប្រហែលជាអាចជួយបំពេញឲ្យនាងបានតើនាងយល់ប្រុសឲ្យយើងកំដរដែរទេម្ចាស់សាសនាពួកខ្ញុំមកជួយហើយលោកគ្រូក្បាច់គុណរបស់លោកគ្រូបង្កាយយ៉ាងនេះខ្ញុំយល់ថាក្បាច់គុណ8ភាគនេះទុកឲ្យខ្ញុំចោះណានៅខាង CI ឬមួយក៏មិនត្រូវជួយខ្ញុំផងយ៉ាងច្រើនណាស់ពេលបាយយប់ខ្ញុំប៉ៅតែចោះណាអ្នកអ្នកឲ្យឆាប់ឡើងឆាប់ឡើងឆាប់ឡើងមកមកមកមើលតានាងគ្មានយ៉ាងម៉េចទេនាងចង់ញ៉ាំអីពេលយប់នាងយ៉ាងម៉េចទៅហើយខ្ញុំប្រើកម្លាំងធៀបចុងក្រោយបង្អស់ក្អួតឈាមចេញច្រើនណាស់ឥឡូវនេះចុកដើមទ្រូងខ្ញុំរត់ដើមទ្រូងឲ្យក៏បានដែរតាខ្ញុំខ្ញុំផ្ទើមណាអាលឹកឯថាឲ្យតាគ្មានប្រយោជន៍ទេសូមបីតាឲ្យក៏កុហកដែរឥឡូវមានតែខ្ញុំទេគ្មានកុហកឯចិត្តល្អត្រូវផ្ទះបាញ់អីឯទៅណាមិនបានទេចង់យ៉ាងម៉េចមនុស្សគួយធុញទ្រាន់មែនតែសម្ដីនិយាយសោះហេតុផលណាស់ក្រុមសាសនានេះទេខ្ញុំស្មោះនឹងព្រះអង្គយ៉ាងនេះទីបំផុតត្រូវវាបោកប្រាស់ទីរឿងមួយជីវិតខ្ញុំអភ័ព្វយ៉ាងនេះត្រូវស្លាប់នៅទីនេះម៉ែជឿប៉ៃអាយមិនអែម៉ាហើយធ្វើអីម្ដងឲ្យទៅម្ដងឲ្យមកនាងចង់យ៉ាងម៉េចឆាប់និយាយទៅអេហើយបើអ្នកមកនាងមិនមែនចង់ហេរកខ្ញុំមិនសាពឹសទេដឹងអីអើមិនសាច់ពេញពីYeah!
អត់មនុស្សទេយើងចាញ់ទៅភ្លឺហើយណាបើមិនចាញ់ទៅគឺមិនភ្លឺហើយកូនប្រុសត្រូវទៅគ្រប់កន្លែងធ្វើម៉េចចេះតែនៅក្នុងនេះបានប៉ុន្តែកន្លះថ្ងៃក៏មិនអីដែរអាយ៉ាទីប៉ាវបងមិនដែរមកអូយ៉ាម៉េចឲ្យប្រលឹងបងអូនពីតូចលីគេថាពូសានពួយជាអ្នកក្លាហានជាមនុស្សល្អឥឡូវទៅអូនដឹងថាការពិតមិនប្រកបថាត្រូវនោះទេឥឡូវទៅបងដឹងថាអូនពិតជាស្អាតមែនស្អាតលេខ1អូយពូឃ្លានណាតើឲ្យញ៉ាំសិនមកខ្ញុំចេះហោះអញ្ចឹងបងបាត់បាច់គុណ8ភាគពីអូនហើយឥឡូវបងមានក្បាច់គុណខ្ពង់ខ្ពស់ណាបងពិតជាមានក្បាច់គុណខ្ពង់ខ្ពស់មែនណាក្បាច់គុណអូនមាននៅពេលដែលអូននៅបរិស័ទឥឡូវនេះក្បាច់គុណអូនបានបញ្ចូលទៅប្រុសណាដែលបានរួមរាក់ជាមួយនឹងអូនហើយឥឡូវនេះអូននៅសល់តែក្បាច់គុណ2ភាគតែប៉ុណ្ណោះបងមិនជឿទេអូនឯងបងវាយពីដៃទៅមើលបានដែរទេអើញ៉ៃលេងធ្វើម៉េចដាច់ចិត្តវាយអូនអោថៃតែបងជាម្ចាស់ក្រុមសាសនានេះទេបងមានភារកិច្ចជួយសងសឹកឲ្យក្រុមយើងសងសឹកជួយយើងសោកនឹងផងស៊ីហ្វានអូទោះជាអូនមិនប្រាប់ក៏បងត្រូវស៊ីសាច់ហត់ឈាមវាដែរខ្ញុំខ្ញុំអាយគាត់ទៅនឹងខ្ញុំណាខ្ញុំខ្ញុំយល់សពទេដឹងខ្ញុំយល់សពទេដឹងអត់លោកម្ចាស់វេទេវតាចំចមានភ្នែកមែនពីសិទ្ធិ皇上您皇上你又出这一招លោកអស្ឡាមទេការយល់សពរបស់ខ្ញុំខ្លាយជាការពិតណាខ្លាយជាការពិតហើយអស្ចារអស្ចារបានស្គាល់មិត្តម្នាក់ដូចជាឯងខ្ញុំធ្វើមិនដាច់ចិត្តសម្រាប់ឯងអមែនហើយមែនហើយទូលណាស់ឯងស្មោះត្រង់មែនលោកម្ចាស់វេថ្ងៃដែលគេចាប់លោកម្ចាស់ចេញទៅនោះយប់ណាក៏ខ្ញុំដេកមិនលក់ដែរយប់ណាក៏ស្រក់ទឹកភ្នែកដល់ភ្លឺដែរក្នុងចិត្តខ្ញុំសន្ទិញតែអសរពីរទេថែមទាំងបានចានលើដៃទៀតផងណាដើម្បីដាស់អារម្មណ៍ខ្ញុំគ្រប់ពេលវេលាទាំងអស់លោកម្ចាស់ជឿខ្ញុំទេសំខាន់អញ្ចឹងតែអសរពីរណាទៅមើលខ្លួនឯងទៅសងសឹកត្រូវហើយលោកម្ចាស់ខ្ញុំបានរៀនបានតិចណាមិនដឹងជាសរសេរត្រូវឬខុសទេមិនខុសទេខ្ញុំបាននឹកទាំងយប់គិតទាំងថ្ងៃគឺអសរពីរនេះហើយសងសឹកឲ្យលោកម្ចាស់នោះណាយីមិនទៅឈាមហូននៅក្រៅអូនអូនអញ្ចឹងតែស្អាតទេតាមិនដែរទេអត់ទេអត់ទេយូរហើយប៉ុន្តែរត់មកឲ្យតែខ្ញុំសំាយចិត្តគឺឈាមចេះតែហូរមិនបាច់ឥឡូវបានជួបលោកម្ចាស់ព្រោះមិនសំាយចិត្តកើហើយធ្វើមិនហូរនោះអត់ចិត្តឲ្យចាក់ទៅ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 ឲ្យបង្ហាញពាក្យសញ្ញានោះទៅវានឹងឲ្យរបស់ម្យ៉ាងឯជឿខ្ញុំទៅរបស់អីទៅជាការសម្ងាត់ណាខ្ញុំកំពុងតែច្រៀងណាពួកឯងកំលោឡាទេគឺបងទេប្រនាងឃើញលោកភ្លៀមសម័យ
ដាញ់ឆេងស្នាប្រទេសអីអើយណែណែដាញ់ឆេងស្នាប្រទេសអាយូយដាញ់ឆេងស្នាប្រទេសអីមិនស្រួលទេបានអញអញចម្លែកមែនអីអើយសាខាក្រមមេឃនឹងដីអាយូយបើកភ្នែកឃើញច្បាស់ហើយណាយអើយអាយយ៉ៃអស់ចាមែនវិលស៊ីប៉ៅបានមកដល់ខុនមេងមែនមនុស្សនេះល្បិចកលច្រើនណាស់មិនអាចមើលស្រាលវាបានទេព្រះបិតាវិលស៊ីប៉ៅរំខានបុតម្ដងជា2ដងហើយបើសិនជាមិនសម្លាប់វាចោលទេពិបាកបំបត្តិទុករបស់បុតណាស់ព្រះបិតាបុតឈួតហើយវាលើជាអ្នកបំរើព្រះជាបើសម្លាប់មិនក្បត់ជាតិទៅហើយទេម្យ៉ាងទៀតតបរបស់យើងមួយខែទៀតទៅមកដល់ធ្វើមិនព្រោះតែរឿងតូចតាចអោយបៃកាធំនោះនិយាយទៅក៏ត្រូវដែររាជបុត្រថ្ងៃណាតបមិនតបមកដល់យើងសម្រាប់វេស៊ីប៉ៅមិនបានទេនាំតែរឿងដល់យើងរាជបុត្រចាំបន្តិចទៀតទៅឥឡូវអីកំពុងនិយាយស្អីហ្នឹងវងស៊ីហ្វាងបើទំនេរទៅមើលប្រនាងលួងលំគេខ្លះទៅចំណែកពួកយើងវិញធ្វើពើជាចិត្តល្អចាំខ្លំមើលអាចថ្ងៃនោះកុំអោយចាប់អារម្មណ៍នៅសកម្មភាពក្បត់របស់យើងយល់ហើយនៅបត់យល់ហើយលោកគ្រូហ្វុងនៅខ្វាំងទុងមានសារសម្ងាត់មកតាក់ទងនៅរឿងចែងតបខ្ញុំមិនចូលចិត្តគេដឹងរឿងច្រើនទេនាំអ្នកយាមនៅសួនច្បារក្រោយដេញចោលឲ្យអស់ទទួលព្រៃបញ្ជាជួននៅកណ្ដាលភ្នែកអ្នកទាំងពួងដូចជាចម្លែកមែនតែនធាក៏អត់បិទអញ្ចឹងតើមកនិយាយក្រុមបីដីមិនឈ្នះឲ្យពួកតបឆេងសោះមានអីប្លែកសោះដេញឆេងស្ដារប្រទេសដេញឆេងស្ដារប្រទេសដេញឆេងស្ដារប្រទេសអ្នកណានៅនិយាយឈ្លោះលីលីអញ្ចឹងណោះដេញឆេងស្ដារប្រទេសដេញឆេងស្ដារប្រទេសអ្នកណាក៏ខ្លាហានអញ្ចឹងអីយ៉ាអីអីអាយជិនណាអេខ្វែងខ្លួនបានគ្រាន់បើមែនដូចជាមន្ត្រីរាជវង្សឆេងដែរអាយជិននោះក្នុងឯណាលេខសញ្ញាសញ្ញាស្អុយដេញឆេងស្នាប្រទេសនោះយ៉ោថ្លើមធំអ្នកយាមអេគ្នាឯងតើលើខ្លួនខ្ញុំមានអសរសម្ងាត់ឯម៉ែម៉ែណែណែមើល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 អីដេញឆេងស្ដារប្រទេសត្រូវសម្លាប់ប៊ូសានគួយហេឥឡូវដឹងពីម្ដងរបស់ខ្ញុំមកហើយមែនណែដឹងក្បាលហើយញ៉ាអញ្ចឹងណៃមានសញ្ញានៅវាយទៀតអីយ៉ាអញងាយតដៃអ្នកយាមមានឃាតកោអីយ៉ាសុំមិនតែខ្ញុំក៏ហ៊ានវាយដែរកុំរត់យ៉ាសុំមិនតែខ្ញុំក៏ហ៊ានវាយដែរឈប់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 យ៉ាវាយអីមានរឿងអីញ៉ាដេញឆេងស្នាប្រទេសដេញឆេងស្នាប្រទេសតែមានរឿងអីអាយទុកអញជាសេះវាយវាឲ្យងាប់ទៅវាយឲ្យម៉ែវាចំណាំលេងបានវាយវាឲ្យធ្ងន់ទៅអីវាយវាឲ្យងាប់ទៅវាយវាឲ្យរៀននោមវាយទៅអូយអើយដេញឆេងស្នាប្រទេសដេញឆេងស្នាប្រទេសដេញឆេងស្នាប្រទេសអូវាយវាវាយវាដេញឆេងស្នាប្រទេសវាយវាទៅវាយវាទៅវាយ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 សំទូលប្រអមម្ចាស់ប្រនាងនឹងមេតបវេបានមកដល់ហើយវាយវាវាយវាតដល់ហើយមិនទាន់វាយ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 មិនដឹងថាប្រនាងយាងមកមិនបានចេញទទួលប្រនាងចិត្តហៅលោកថាពុកក្មេកទៅហើយអញ្ចឹងបានថាណែអញភ្នែកលោកយ៉ាងម៉េចទៅហើយនឹងបើមិញមិនប្រយ័ត្នបុកសសអអ្នកយាមយើងរៀបចំបត់មកជួយផងជួយផងឲ្យជួយផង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 អាយតកូលអីលោកម្ចាស់គឺខ្ញុំខ្ញុំគឺទួលលុនណាទួលលុនខ្មោចយកឲ្យទួលលុនមិនមែនសង្ហាដោយអាយនោះទេឆប់យកអ្នកទោសទៅបន្ទប់ថ្មភ្លាមលោកភ្លេចខ្ញុំហើយនេះជាការប៉ិនណាមែនទេយើងទៅទិញសាច់ខ្វាយនោះអីអាយពិតជាទូលុនមែនមែនឯងលោកម្ចាស់មនុស្សនេះចូលមកដំណាក់ខ្ញុំហើយស្រែកថាដេញឆេងស្ដាប់ប្រទេសដេញឆេងស្ដាប់ប្រទេសគឺជាជនក្បត់ហើយឈប់សិនគេពិតជាទូលុនមែនប្រអងម្ចាស់ហេតុអីក៏ចាំមន្ត្រីក្នុងរាជវាំងអញ្ចឹងមែនឯងថាម៉េចវាជាមន្ត្រីក្នុងរាជវាំងហ៎មែនហើយមែនណាខ្ញុំជាមន្ត្រីក្នុងរាជវាំងទោះជាឯងជាមន្ត្រីរាជវាំងក៏ដោយតែប្រសំដីនេះគឺជាអ្នកក្បត់ជាតិហើយប៉ុន្តែខ្លួនវាជាមនុស្សឆេងគ្មានមូលហេតុអីក្បត់ជាតិឯងនោះទេទូលុនឯងគឺត្រូវគេចោទប្រកាន់មែនទេមែនឯងលោកម្ចាស់ខ្ញុំត្រូវគេចោទប្រកាន់ទេអ្នកណាថាខ្ញុំចោទប្រកាន់ឯងឯងមើលខ្នងវាមើលតើវាសេរីខ្លះមើល
គ្មានអីផងពេញខ្នងសុទ្ធតែស្នាមទាំងអស់ប្រកាសជាអាយលួចលុបចោលហើយមិនមិនឃើញច្បាស់ណាស់ដេញឃើញស្ដារប្រទេសសម្រាប់វូសានគួយទៀតផងប្រអងមានបន្ទូយ៉ាងនេះសូមបីទទួលបង្គំក៏ចោលប្រកាន់ដែរទីប៉ាចំពោះប្រអងមិនក៏ខ្វះការគួសសំយ៉ាងនេះកណាថ្លៃពិសេសប្រអងម្ចាស់អញ្ចឹងទុកឲ្យខ្ញុំម្ចាស់និយាយយុត្តិធម៌តិចចុះសូមប្រយ័ត្នមានសវណ្ណនេះមិនចុះអញ្ចឹងគឺប្រអងម្ចាស់មិនត្រូវហើយទួលលុនជាមន្ត្រីសំខាន់ហើយវាដែរអញ្ញាសឹករបស់ព្រះរាជាទៀតផងដើម្បីការពារខ្ញុំម្ចាស់ឥឡូវគេប្រើដែរអញ្ញាសឹកនេះទប់ទល់នឹងព្រះអង្គម្ចាស់វិញអញ្ចឹងសូម្បីតែខ្ញុំម្ចាស់ក៏មិនដឹងធ្វើយ៉ាងម៉េចដែររឿងនិញព្រះអង្គអើត្រូវមែនណាមាញ់មាញ់គឺអាចចង្រៃណាវាយខ្ញុំឥឡូវខ្ញុំវាយវាវិញអាយមែនទេអាយចង់ធ្វើស្អីនឹងប្រាំគឺអាយវាយខ្ញុំមែនទេកុំប្រទេសផ្ដាល់សោះណាអ្នកទួលលុនរឿងមានហេតុបំណុលមានម្ចាស់អ្នកណាវាយឯងគឺកាប់អ្នកនោះព្រាមទៅកុំប្រេះផ្ដាកុំប្រេះផ្ដាឲ្យសោះកុំប្រេះផ្ដាអីកុំព្រះមេដាកុំខ្លាចផ្លាមិនឲ្យស្លាប់នៅទីនេះហើយដាអាញាសឹកក៏សម្លាប់មិនបានដែរភ្លេចហើយថាផ្លាមិនបាច់ស្លាប់នេះអូអូផ្លាមានមិនបាច់ស្លាប់ផ្លាមានមិនបាច់ស្លាប់អាយ៉ាវិញតែភ្លេចផ្លាមានមិនបាច់ស្លាប់របស់ព្រះជាកាប់មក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 ពិតជាមិនអាចសម្លាប់បានទេមានផ្លាក់មាសនៅលើដៃប្រកាសជាកម្មបានប៉ុន្តែពួកដែលគ្មានផ្លាក់មាសនោះឬអាចអូព្រះបិតាឲ្យមកបត់វិញមកព្រះបិតាឲ្យមកបត់វិញមកឲ្យមកយើងឲ្យមកយើងព្រះបិតាឲ្យមកបត់មកបត់ឲ្យរត់លឿនបិតារត់លឿនទេអាចទៅមុនទៅមិនមែនទេព្រះបិតាជាពុយស្ដាច់វាមិនហ៊ានសម្រាប់ព្រះបិតាទេមិនបានទេទោះតែមានផ្លាក់មាសទៅវាមិនហ៊ានមិនបានរបស់បិតាមិនបានពួកឯងគ្មានផ្លាក់មាសពួកឯងវាយយើងវេទនាហើយយើងត្រូវកាប់ឯងឲ្យមកបត់មកឲ្យមកបិតាឲ្យមកបត់ណៅឯណាមិនក៏មិនឃើញណៅឯណាទូបកងគ្មានទេណៅឯណាអត់មានទេអត់មានទេហើយមិនខ្ចឹងឯនៅទីនេះអត់មានទេអត់មានទេកុំប្រាប់បិតាកុំផ្លាក់នៅនឹងដៃខ្ញុំនេះអាសុំប្រជាទានទោះសុំប្រជាទានទោះអាយ៉ាយបត្រាអាយ៉ាយបត្រាយ៉ាងម៉េចទៅហើយឲ្យមកយើងវិញកុំចុះឲ្យសោះព្រះស្វាមីយ៉ាងម៉េចទៅហើយអ្នកយាមឆាប់គ្រាបរ້ານចូលក្នុងព្រះថាពិសេសអឺហ៎អញ្ចឹងល្អហើយចាំខ្ញុំម្ចាស់មើលឲ្យអូនេះមិនមានអីទេ你们先出去是是ព្រះស្វាមីយ៉ាងម៉េចទៅហើយអូយឈឺខ្លាំងណាស់ឈឺណាស់ហ៎អញ្ចឹងល្អហើយចាំខ្ញុំម្ចាស់មើលឲ្យអើយមិនសូវស្រួលទេកុំឈួតអីយើងចិត្តខ្លាចជាប្តីប្រពន្ធនឹងគ្នាហើយមិនក៏នៅនិយាយអញ្ចឹងទៀតកាប់កាប់កាប់តិចតិចកាប់កុំប្រេះផ្ដាស់ខ្ញុំមានផ្លាក់មិនបាច់ស្លាប់នៅនឹងដៃឯងកុំប្រេះផ្ដាស់លោកម្ចាស់តួអ្នកណាមិនដែលខុសនោះមិនវាយក៏ត្រូវវាយដែរលោកសងថ្លៃឆ្នាំវាបន្តិចទៅវាបានទៅហើយបាត់ព្រោះវាយក៏មិនធ្ងន់ប្រមាណដែរសងគេ50ម៉ឺនចុះណាអើអីថាម៉េចចាត់ទុកថាខ្ញុំគ្មានថាទៅចុះបន្តទៀតអើអញ្ចឹងក៏បានដែរខ្ញុំសងចុះណែកំបិតមាសត្រាគុជរឿងនេះទេនេះគឺខ្ញុំវូសានគួយនេះជាព្រមលិខិតដេញឆេងឲ្យអស់ចិត្តបានសោយរាជកំបិតមាសជាស្នាមត្រាគុជជាស័ក្តិសិទ្ធិប្រោម្ចាស់លោករឿងនេះគ្មានតាក់ទងនឹងខ្ញុំទេបញ្ជាក់ថាមានគេទម្លាក់កំហុសលើខ្ញុំមិនចេះក្បត់ជាតិទេខ្ញុំអើយអើយអូសំទោសអើយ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 បត្រាប្រនាងបត្រាប្រនាងយ៉ាងម៉េចហ្នឹងវាចាំងរំលោភខ្ញុំបានលើកកបិតនេះកាប់របស់វាទៅណែរាជបុត្រមុនក្រោយប្រនាងក៏របស់ជារាជបុត្រដែរចាំបាច់អីរហ័នមកពេលយ៉ាងនេះធ្វើអីឥឡូវទៅជាអញ្ចឹងទៅហើយតើខ្ញុំដោះសារយ៉ាងម៉េចទៅមែនហើយពួកឯងធ្វើបានល្អរៀនតាមបងឯងទេអូខ្ញុំខ្លាចណាខ្លាចនាយយឹមប្រងមានកាយដែរប្រនាងភ័យខ្លាចខ្លាំងណាស់ខ្ញុំភ័យប្រនាងទៅវិញកណាឡៃពិសេសលោកម្ចាស់វេមានរឿងនេះកើតឡើងជាការមិនសំណាំងដល់ដំណាក់វូសានគួយទទួលបានដិតដល់សូមអញ្ជើញថ្ងៃនេះមានរឿងជាច្រើនដែលមិនគួរឲ្យកើតឡើងយ៉ាងនេះបាទខ្ញុំជាលោកក៏មិនដឹងធ្វើយ៉ាងម៉េចនោះដែរខ្ញុំភ័យខ្លាំងណាស់ខ្ញុំភ័យខ្លាំងណាស់
ព្រះអង្គព្រះជីវិតសន្លប់ហើយបញ្ញាប់ឲ្យលោកគ្រូហ្វុងមកភ្លាមកណាថ្លៃពិសេសបញ្ជាតបប្រុងព្រៀបកណាថ្លៃពិសេសសូមក្រាបថ្វាយបង្គំព្រះអង្គយីសុងយ៉ាងម៉េចទៅហើយគ្មានគ្រោះថ្នាក់ដល់ជីវិតទេតែមានគ្រោះថ្នាក់ធ្ងន់ណាស់ខ្លាចក្រែងតែថ្ងៃក្រោយមិនអាចមានកូនទេចម្រៃវិយោអស្ដេចនេះហ៊ានប្រើប្អូនស្រីវៀននិងវេស៊ីប៉ៅមកផ្ដាច់តកោវូយើងផងហ៎ឡូខ្ញុំត្រូវសងសឹកឲ្យបញ្ញាប់រៀបចំកងទ័ពទៅប្រហារភៀកខាងត្បូងភ្លាមសូមព្រះអង្គកុំអាខ្ញាល់អហាយើងមិនទាន់មានកងទ័ពមិនទាន់គ្រប់គ្រាន់បើសិនជាធ្វើសឹកភ្លាមខ្លាចតែគ្មានផលប្រយោជន៍ទេឡូបំផុតទ្រាំសិនទៅចាំកន្លះឆ្នាំក្រោយខ្ញុំឲ្យឯងធ្វើការពិតខ្ញុំជាព្រះអង្គឬក៏ឯងជាព្រះអង្គទូបង្គំមិនហ៊ានទេឯនេះយើងឲ្យឯងនាំតបតពាត់ផ្ទះវីហើយសម្រាប់វីព្រមទាំងប្រនាងចោលផ្កាយរោយពេញដីដើរមើលព្រះខែដៃកាន់ស្រាជូនប្រលឹងអូនមិននៅសេចក្តីតនាក្រាស់ក្រំបាយអូនញ៉ាំស្រាទៅគ្មានរឿងអីយកស្រាមកអញ្ចឹងប្រកាសជាមានបំណងអីតើមានការអីហ៎អាអូនសម្លាញ់ជំងឺចូលចិត្តសង្ស័យគឺធ្ងន់ពេកហើយបងគ្រាន់តែចង់ណែនាំអូនឲ្យបានស្គាល់ប្អូនរបស់បងតាអើយស្រាប់ហើយកាប៉ិតបងឯងចូលចិត្តត្រូវនឹងប្រោហើយថ្ងៃក្រោយឈប់មករំខានខ្ញុំទេម៉េចគេជាស្រីអ៊ីតាលើក្រោយពួកនាងជាបងគ្នាកុំស្រាប់ពេកនោះឈប់ថ្មីទៀតតែនាងជាស្អីមកពីណាចង់មកដណ្ដើមប្រេះជាមួយខ្ញុំផងណាតែកណ្ដាលម្នាក់មិនបានដាច់ខាតទេអើប្រកាសជាម្នាក់ពាក់កណ្ដាលមិនបានហើយអូនបានត្រឹមតែ1ភី4ប៉ុណ្ណោះទេនាងកាពីខ្ញុំដឹងមុនថាបងឯងច្បាស់ជាតាក់តោនាងឯងកាលជាកូនប្រុសយកប្រពន្ធ3 4ជារឿងធម្មតាណាស់តែឥឡូវខ្ញុំទៅតែមានប្រពន្ធ3ស្រី1ខ្មាស់គេណាស់លោកអើយចាំពេកនោះពីអ្នកឯងចង់អង្គុយស្មានឹងយើងផងបានទេជាដហើយទេប្រកាសជាមិនអាចអង្គុយស្មាក្រោកស្មាទេគេ3នាក់ជាប្រពន្ធចំណាយអូនជាស្រីពេលពួកគេអង្គុយអូនត្រូវឈរពេលពួកគេដេកអូនត្រូវតែបកផ្លិតឲ្យគេណាអាយយក្រៃនិយាយគ្នាមុនថាមិនឲ្យវាយមុខទេនោះអីអាយស្រីបំរើវាយលោកម្ចាស់ដូចជាផ្ដេបផ្ដាស់មែនហើយបងស្រីធំបងស្រីតូចបដាយនាងតិចតែហេហេកុំអាសិនពួកនាងឯងចង់មិនគោរពយើងផងហ៎ល្អណាស់វាយទៅនេះជាសាច់ឈាមរបស់តកុលវិញវាយទៅខ្ញុំសុំវត្តឆាប់វាយព្រាមទៅវាយទៅសាច់ឈាមតកុលវិញប្រកាសជាវាយមិនបានទេប៉ុន្តែពួកនាងអាចកុំវាយពោះក៏បានដែរតែត្រូវវាយទ្រូងនាងប្រនាងកុំខ្លាចមានអ្នកស្មោះត្រង់ទួលលន់ទូបង្គំនៅទីនេះទៅហើយតាពួកវានឹងធ្វើបាបខ្ញុំទួលលន់មួយដៃខ្ញុំនេះហើយថាបាត់ដៃនេះបកកតុយតែត្រូវហើយសាសពនឹងបែកខ្ញែក4 5ភាគបើឯងចូលចិត្តអញ្ចឹងឈរនៅកន្លែងហ្នឹងកុំកម្រើកឯសោះណាខ្ញុំរត់ដល់បៃបៃវាទៅ1អេអាយចេះសម្រាប់ខ្លួនប្រកាយយ៉ាងនេះពីកាលហ្នឹងឥឡូវប្រំធ្វើជាស្រីបំរើហើយណាធ្វើជាប្រពន្ធណាល្អថ្ងៃក្រោយត្រូវហៅខ្ញុំថាបងស្រីពួកនាងត្រូវហៅបងទី2និងបងទី3ខ្ញុំជួយរកឈ្មោះឲ្យនាងហៅថាតៃជឺថាមើលកូនថ្ងៃក្រោយមើលកូននៃប្តីតៃជឺអក្រក់ស្ដាប់ណាវូសានគួយវានេះក្លិចក្លិចណាស់ណាមួយក្បាច់គុនវាមិនចាញ់គ្រូទេហ្វុងស៊ីផានស្អីគេនោះខ្ញុំមិនដែរស្គាល់មុខវាម្ដងទេប៉ុន្តែខ្ញុំបានស្ដាប់តាមពាក្យម្ដាមលោកគ្រូធ្វើឲ្យដៃជើងរបស់វូសានគួយច្បុកច្បល់អស់ជឿជាក់ថាមិនយូរប្រហែលវាត្រាំមិនបានវាប្រកាសជាក្បត់ជាមិនខានឆាប់រៀបចំព្រៀមទៅយុគនេះវានឹងមកទីនេះណាមួយវាត្រូវចាប់ឯងទាំងរស់យកឯងទៅជាស្បែកឲ្យស្លាប់ទៀតផងមានក្រន្តប្រាសម្ដីគម្រាមខ្ញុំតែប៉ុណ្ណោះខ្ញុំមិនខ្លាចវាទេទូលណារៀបចំសេះមួយយ៉ាងលឿនខ្ញុំមានការត្រូវធ្វើណាគ្រូមើលទៅវាលើកតបមកបោះបោជាពិសេសគឺប៉នាងប៉នាងវាចាប់ធ្វើជាខែមិនខានអញ្ចឹងគាត់ធ្វើយ៉ាងម៉េចតើពីបើពួកឯងឆាប់គេចខ្លួនទៅចាក់ចេញពីទីនេះណាម្ចាស់ក្រុមសូមបង្ហាញផ្លូវពួកខ្ញុំផងទីបើបងត្រូវប្រយ័ត្នតិចណាមិនរវល់នឹងមនុស្សធំតែត្រូវគិតដល់កូនក្មេងផងអូនទុកចិត្តចុះធំតូចបងគិតទាំងអស់អូនតែមុនតើ
ta Xiao Bảo, ngươi hãy cùng Long Er tiên tổ, tôi đến điện hộ. Ta tạm thôi. Lúc đó sẽ bảo ai chỉ mình được chả về với cá chép và giá tiền. Ôi, ta mình là một bọn xã và có thể ai công tích của chế bản. Dùng tức đầy hàn bình hơi, lưu tế. Bạn, lúc đó, bạn ta khi mình bánh hà môi mà sao dối tế lúc đó. Ai đi dây tử. Tăng bị thang xì lăng xoay rít máu, cổ cả lấy sọc tàng ọ chế bị xe phê áo bạch lạp tới. Bởi tế chết nên bởi chí chôn rất là bàn sọc xem sàn tiệt phong. Bởi chí chôn rốc xí ấy của bạn liếp vẹt còn là ọ hay là gần rơi cầm chạm yến đi chứa bầm nón chứa bởi bọc rù. Ồ, chăm dù lại. Còn ta, đâm bây tay bầm nón rồi bỏ lực rù, cứ trời thức chạm bàn, trời ơi mà nụ. Đôi chìm xoay là ọ. Ây lỡ mà mình chỉ phê bỏ đồ dụng bỏ đủ tế. Chuyện chuyện nàn, ai mình bánh đi chơi chán tế, sao ai quý này nàm mình đã rút rùi lại. Phong xì phán, thôi cậu. Chuột khi này dũ, mà nâng xe màn thả bóng khai cho cháy bầm ra kì tốt. Thôi cho cháy bầm ra nè miên chì chinh thôi cho nè cỏ khá miên bài xì đài. Mùi là hai nghi dẫn. Anh cầm chua rồi bê. Dạ. Mà, cũng lăng thiết ai xoay cho ra dẫn nè ở rưu mùi, ai tên nè nè. À lát, khơi anh là tên đi hai nè hiên bài niên tiết đấy. Ây da, còn mù này chọn xâm lạp dương phong á. Mày sao tiệt tế? Ây da, chụp chụp lên. Ây da, khẳng đòn dạng này phong á, nè nè, chụp lại mến. นักนองครูนไอ้กำลังเบนตายอารมณ์ไอ้มันดังตีการตบตัวก็เหมือนบ้านเฮ้ยกระปุ่นนิมปกุลไอ้เต๋อตาวิจามิเนสิป้าลองเตอร์บัวให้ชำนอมดึงตะเพียมเต๋อลูกครูลูกครูเนี่ยไอ้ตาการึมการไอ้มันการแต่ครูการนะแม่นะเต๋อกำลังลูกมนไอ้ในจะปุ่มมุกลูกครูนี่แย่กลับไปยืงแต่ลูกครูดันใจมีกรมทางนี้จะกำปีระบอไอ้หอยนะการนู่นลูกครูเอาเข้มเท่าตาบินนี่เข้มสดายนะมันมาสำหรับไอ้เจ้าจังเธอเป็นตัวครูนไอ้หอยพอทั้งไงนี่ไอ้จังไรเข็มซอจ้องสำลับสำลับมามันไม่มีใจจันทีเข็มทูไม่ได้จะสำลับไอ้บ้านไอ้คือเข็มบ้านหลังบนสะเนอะล้วนนี่ไม่ใช่ป่ะมองยังไม่หายอ่อนไอเต้สิปายอ่อนกรอนแต่บูสราตีบ้องจับใบกาตกคลังมาแล้วมันเอาสิเจตนากระนะนี่ชื่อจำเลยสายระบอบปองปีดามาสิปานบ้องกุมเฟยกุลจังเตียดกาเปิดบ้องมีปัญญาจราดานตังระบอบมีปัญญาระบอบบ้องคือเอาเนี่ยอันนัดขยำเลยกลายใจมาเอาดมนังจมมนพองบานเต้ยึดเอาสัญญาให้ตาไอ้มันลือเต้
វេស៊ីប៉ៅនាងឡងអើឡើយជាប្រពន្ធរបស់ខ្ញុំហើយអាយមានលទ្ធភាពសំបីតានាងក៏តាមអាយដែរពិបាកថាឯងរឿងចឹងៗអ្នកបោះគឺមិនអាចដឹងបានទេអ្នកខ្លាំងធ្វើការតែមានគំនិតខ្លួនឯងមិនដូនជីចាំពួកវានេះបានហ៎អាចងរៃវូសានគួយគិតតែពីរឿងបញ្ជូនតបគ្មានអ្នកការពារសិស្សក្បត់អាហើលាក់ខ្លួននៅក្នុងរាជដំណាក់ហេតុនេះទើបខ្ញុំចាប់នាងត្រឡប់មកវិញម្យ៉ាងទៀតខ្ញុំបានកំពីធေါ42ទៀតផងកំពីធေါ42នេះអូនយកទុកសិនទៅកំពីធေါមានសារៈសំខាន់សម្រាប់យើងដេញឆេងណាស់ណាអរគុណដូនជីវេស៊ីប៉ាចុះចំណាយពួកវានេះឯងដោះស្រាយយ៉ាងម៉េចចំពោះពូវាដែរអូឆ្កែញីឆ្កែឈ្មោះមកូនេះអ្នកណាក៏ស្អប់ចង់សម្លាប់ដែរប៉ុន្តែបើសិនជាពួកវាព្រមរកគុណសម្បត្តិលៀងកំហុសនោះខ្ញុំពិចារណាមើលក្រែងឲ្យឱកាសឯងណាយ៉ាងម៉េចដែរអូយអរគុណអរគុណងាប់មុនគឺឯងនេះសម្លេះវាចោលកំតំខ្ញុំសងបងកុំឲ្យខ្ញុំសងបងខ្ញុំសុខចិត្តស្រាប់ជាមួយគ្នាគឺអូនសម្ដេចទេបងមិនបាននិយាយទេលោកម្ចាស់វេសំលុកទុកជីវិតឲ្យឆ្កែខ្ញុំនេះផងខ្ញុំសុខចិត្តធ្វើកោធ្វើជាសេះបងចាំបាច់ខ្លាចវាអីដល់ម្លឹងបើធ្លាប់បាននិយាយឲ្យតាថាស្លាប់ស្លាប់ជាមួយគ្នាមិនបែកគ្នាទេបងចេះនិយាយឲ្យតាអូនមិនមែនយកជាការពិតទេដឹងមិនក៏បងនិយាយយ៉ាងនេះចំពោះអូនទៅវិញឥឡូវបងខ្លាចជាខ្ទើយទៅឲ្យអូនត្រូវការបងធ្វើឲ្យទៀតឈុំនាំទុកឲ្យបងទៀតទៅនាងយំធ្វើស្អីអាណិតខ្ញុំផងទៅណានាងប្រើចេញតាចក្រៃអាយ៉ាមនុស្សនាងយ៉ាងម៉េចប្រើសម្ដីយ៉ាងនេះទៅវិញខ្ញុំប៉ុណ្ណឹងចំពោះនាងហើយនាងចង់យ៉ាងម៉េចចោះចំពោះវាធ្វើអីចំពោះនាងមិនក៏នាងមិនខឹងទៅការប៉ុណ្ណឹងចង់យ៉ាងម៉េចពីបើការពិតបងកំពុងតែនិយាយពីស្អីហ្នឹងអស់មិនអីទេខ្ញុំមើលតានាងគួរតែតាមខ្ញុំទៅវិញពេលថ្ងៃបំរើអ្នកស្រីពេលយប់បំរើខ្ញុំសំណាងហើយដែលបានអ្នកប្រុសវេជួយឯងបើមិនចឹងទេយើងសម្លាប់ឯងតាមវិន័យក្រមហើយមិនក៏មិនឆាប់អរគុណអ្នកប្រុសវេទៅមែនណាឆាប់អរគុណលោកម្ចាស់វេទៅអរគុណលោកម្ចាស់វេមិនសម្លាប់ខ្ញុំអរគុណលោកម្ចាស់វេបានជួយខ្ញុំអាយ៉ាអូយយ៉ាថោកទៀតវាយបានល្អណាស់នាងណាហើយលើកខ្លួននាងឈឺក្នុងចិត្តខ្ញុំខ្ញុំអត់វាយទេបងបានស្រីម្នាក់ទៀតហើយកុំនិយាយអញ្ចឹងអីជួយមនុស្សជារឿងសប្បាយតាមកទៅវិញយើងទូបង្គំវេស៊ីប៉ៅសូមគាត់ព្រះអង្គក្រោកឡើងស៊ីប៉ៅឯឆាប់ចូលមកចុះកណាថ្លៃពិសេសទូបង្គំនឹងព្រះអង្គណាព្រះអង្គមួយរយៈនេះព្រះអង្គសប្បាយប្រតីទេហ៎ល្អសប្បាយណាស់មានដំណឹងអីចង់ប្រាប់យើងឯងកណាថ្លៃពិសេសព្រះអង្គម្ចាស់វូសាន់គួយរៀបចំផែនការក្បត់រីកបលាំងដូចជាធំធំពេកហើយទូបង្គំយល់ថាព្រះអង្គគួរតែចាប់កាត់ទោសព្រមទៅឆ្លៀតមុនពេលដែលមិនទាន់បានសម្រេចពីថ្ងៃមុនខ្ញុំបានបញ្ជាឲ្យទៅចាប់វាមកហើយព្រះអង្គឆ្លាតវៃមែនដឹងមុនគេប្រាប់ទូលបង្គំសូមសរសើរឯប្រកាសជាចម្លែកណាស់ថាហេតុអីយើងដឹងជាមុននោះខ្ញុំណែនាំអង្គរៈថ្មីឲ្យឯស្គាល់ពួកឯថ្ងៃក្រោយត្រូវការពីខ្ញុំដែលចិត្តស្មោះយ៉ាងម៉េចអូអ្នកណាអញ្ចឹងលោកវៃអាចងរៃឯនេះស៊ីប៉ៅកុំខ្វះការគូសំពេកព្រះអង្គលោកម្ចាស់វេមានគំនិតជ្រៅប៉ុនយល់ចិត្តមនុស្សណាស់សម្ដីនិយាយចេញមកសុទ្ធតែត្រង់ទាំងអស់ណាឯងលោកម្ចាស់វេបានជួយបំរើព្រះអង្គជាមួយគ្នាហើយពីមុនមានអីខុសឆ្គងសូមអធិស្ឋានផងតិចចុះឯងធ្វើឲ្យលោកគ្រូយើងឯងមើលសាក់លើមុខយើងណ៎ឯងមិនយល់ទៀតទេឯងប្រកល់គាត់ទៅឲ្យព្រះអង្គហ៎ហ្វងស៊ីហ្វានបានប្រកល់ផែនទីក្បួនតបរបស់វូសានគួយមកឲ្យយើងណាមួយចាប់ឈិនជីងណានប្រធានក្រុមមេដីបានទាំងរស់គុណសម្បត្តិមិនតិចទេពីអ្នកឯងថ្ងៃក្រោយត្រូវស្និទ្ធស្នាលបន្តិចមែនហើយមែនហើយស៊ីប៉ៅពីមុនម្ចាស់ស្ត្រីខ្លែងថាឯងជាអ្នកមនុស្សក្រមមេដីខ្ញុំមានអារម្មណ៍មិនសូវស្រួលសោះដើម្បីបញ្ជាក់ការស្មោះត្រង់របស់ឯងខ្ញុំសម្រេចចិត្តថាឲ្យឯងប្រហាឈិនជីងណានផ្ទាល់ដៃណាអញ្ចឹងទៅគ្មានអ្នកណានៅស្មានថាឯងជាមនុស្សក្រមមេដីទៀតទេតើឯងយល់យ៉ាងម៉េចដែរទៅឆ្លើយប្រាប់យើងភ្លាមមកស៊ីប៉ៅធ្វើតាមប្រិយបញ្ជាអរព្រះគុណប្រិយជាលោកប្តីតាំងពីមកពីរាជវាំងវិញដូចជាត្រូវអំពើអញ្ចឹងមិនដឹងជានឹងមានរឿងអីនៅក្នុងចិត្តទេណាឯងមិនដឹងហើយខ្ញុំក៏មិនដឹងដែរណែលោកប្តីឆ្លងឯងអញ្ចឹងតែឯងមានដឹងរឿងអីដែរទេគាត់មិនប្រាប់ខ្ញុំផងធ្វើមិនខ្ញុំដឹងទៅតាំងពីទៅរហូតដល់ធំគឺខ្ញុំមួយទឹកគេរហូតលើស្នាមគេនោះមានអីគឺខ្ញុំដឹងទាំងអស់គេមានរឿងអីគេមិនផុតពីខ្ញុំទេមានរឿងអីទៅខ្ញុំក៏មិនដឹងដែរការពិតវិញស៊ីប៉ាខ្ញុំនេះធ្វើអីក៏ដូចជាព្រះជួយដែរហេតុអីថ្ងៃនេះដូចជាគ្មានចំណឿចិត្តតអញ្ចឹង
ពីព្រោះពីមុនបងមានប្រអងជួយបងប្រកាសជាដូចព្រះជួយហើយឥឡូវនេះប្រអងបែរជាជួយអាស្រងស៊ីផាតនោះទៅវិញធ្វើម៉េចមានជំនឿចិត្តតែកើតនោះកំពីធោះប្រមាណក្បាលនេះមើលហើយមើលទៀតរហូតដល់ពេលនេះហើយនៅមិនដឹងរឿងអាត់កំាំងអីទៀតរឹតតែមើលរឹតតែក្តៅជួយដុតវាចោលឲ្យបងផងលោកដីហេតុអីក៏ធ្វើអញ្ចឹងទៅវិញបងកំពុងខឹងព្រះនាងយើងម្ដងអើយសូមក្រាបថ្វាយបង្គំព្រះនាងសូមគោរពព្រះនាងក្រោកឡើងចុះទីនេះគ្មានរឿងអីទេពួកនាងចេញទៅវិញទៅព្រះមេម្ចាស់បងស្រីធំបងស្រីទី2បងស្រីទី3បងស្រីទី4អ្នកមីងសូមគោរពសូមគោរពលោកប្តីតាមរឿងឲ្យសំខាន់ទៅអ៊ូយជឺព្រះរាមដាក់បញ្ជាឲ្យកងទ័ព8កងចាំឃ្លាំមើលបងណាឲ្យតែបងមានសកម្មភាពអីគេនឹងពាត់បងធៀបបងតែប្រយ័ត្នតិចតែប្រកាសជាហ្វុងជីហ្វានទៀតហើយហួយដុតអីក៏យូរខ្លាំងម៉េចណាដូចជាមានអសារប្រមាណតួផងអើតុងអូនមើលមើលតុងហ្វានប៉ាត់អើវាមកហើយហ៎តុងជឿហ្វាន់លីអើអាសា4តួនេះដូចជាមិនខាយភ្លើងទេឬមួយអាកំបាំងនោះនៅតុងជាងវ៉ាងលីបងតែប្រយ័ត្នតិចតែប្រកាសជាហ្វុងជីហ្វានទៀតទូបង្គំហ្វុងស៊ីហ្វានសុំគាត់ព្រះអង្គមិនដឹងជាព្រះអង្គឲ្យទូបង្គំមកទាំងយំចឹងមានការអីនោះទេថ្ងៃនេះយើងដូចជាមិនស្រួលបន្តីប៉ុន្តែយើងស្អែកនេះចង់តែតុងជឿសែនព្រះមិនដឹងជាហ្វុងស៊ីហ្វានចង់តែជាមួយយើងដែរទេទូបង្គំត្រូវតែទៅដើម្បីការពារព្រះអង្គណាឡោះអ្នកយាមយកអាវមាសឲ្យមេតបផងព្រមទាំងដាក់អាញាសឹកផងទៅណាកណាថ្លៃពិសេសអបតុនព្រះអង្គដែលទឹកសំនឹងតបអង្គអាចមេតបផងត្រូវចាំណាដែលទឹកមិនត្រូវដកពីស្រោមងាយងាយទេតែដកគឺត្រូវតែមានឈាមដឹងហើយឬនៅទូបង្គំដឹងហើយឡោះអញ្ចឹងយើងតែជួបគ្នានៅតុងជីវទូបង្គំថ្វាយបង្គំលាឲ្យក្រាបទូលខ្ញុំមិនអាចឲ្យលោកគ្រូរងទុកដោយសារខ្ញុំនោះទេគ្មានតកតងអីនឹងអីទេគឺបន្តគ្រូរាប់មនុស្សសេចក្តីតាពេកយប់នេះខ្ញុំមកទីសុំលោកគ្រូស្អែកនេះមុនពេលបហាជីវិតខ្ញុំបានបោកហ្វុងស៊ីហ្វានឲ្យទៅតុងជីវសម្រាប់វាសងទឹកឲ្យលោកគ្រូហើយក្បាច់គុណរបស់ឯងមិនមែនដៃគុណហ្វុងស៊ីហ្វានទេខ្ញុំឥឡូវបានក្បាច់គុណពីឡុងអឺ 8PI ណាមួយឲ្យទប់ទល់នឹងក្បាច់គុណធៀកស្រីមិនបានណាមួយហ្វុងស៊ីហ្វានមានក្មេងបរិសុទ្ធ6អ្នករួមដៃគ្នាទប់ទល់ទៀតអញ្ចឹងខ្ញុំត្រូវតែបដូរស៊ីប៉ាវឲ្យចូលចិត្តគ្រូមកចូលមកលោកគ្រូមិនក៏ធ្វើអញ្ចឹងណាត់ទូបង្គំមកជួបនៅទីនេះហេតុអីមិនឃើញស្រមោលអ្នកណាម្នាក់សោះអញ្ចឹងណ៎ហ្វុងស៊ីហ្វានប្រងក៏ហោះអាយទេស៊ីប៉ៅបើក្លាហានចេញមកកូនប្រុសធ្វើអីមិនត្រូវលាក់ខ្លួនដូចអណ្ដើកនោះទេចេញមកយើងនៅទីនេះយូរហើយហ៎វិញស៊ីប៉ៅអាយទទួលកម្លាំងធីរបស់ស្រីហើយសូមបីខ្លួនឯងក៏ខ្លាយជាមិនប្រុសមិនស្រីដែរណាមែនហើយខ្ញុំស្រឡាញ់ឯងណាខ្ញុំកំពុងចាក់ខោត្រណប់ឲ្យឯងស្លៀកឯងនេះគ្មានចិត្តធម៌សោះសូមបីតែខោក៏មិនឲ្យពួកក្មេងនោះស្លៀកដែរឥឡូវមកណែមកម៉ាម៉ាបងឲ្យខោពួកឯងស្លៀកណាកង6រួម8ពោះមាចាញ់ពីរិនអឺអ
មីបរិសិទ្ធទាំង6ស៊ីអាចត្រៃខ្លួនល្អណាម្សិលមិញយើងនៅក្រុមអាយខ្លះថ្ងៃនេះយើងមានដាវអាញាសឹកខ្លាយតែឯស្បែកក្រោយក៏យឺតពេលហើយដែរណាអយើងត្រូវទៅវិញទៅរកព្រះអង្គគ្មានពេលនឹងនិយាយលេងជាមួយអាយទេព្រះអង្គនៅទីនេះហើយអូប្រលៀងយើងស្អែកនេះចង់ទៅតុងជើងសែនព្រះមិនដឹងជាមេតបហ្វុងចង់ទៅជាមួយយើងឬអត់នោះទេយប់មិញនៅក្នុងបណ្ដាល័យគឺនាងហ៎គឺខ្ញុំនេះហើយពេលស៊ីប៉ៅខ្ញុំនឹងអាចដូចទឹកទន្លេមិនហូរចូលដងទីប៉ុន្តែបង្ខំយើងម្ដងជាពីរដងក៏មិនទោសថាយើងសាហាវឲ្យសោះណាអាចចង្រៃស៊ីបាយបោកឆ្នាំងឯងនេះធ្វើបាបលោកគ្រូយើងថ្ងៃនេះយើងកំចាត់ឯងចោលហើយយើងមិនទុកជីវិតទេក្បាច់គុណ6រួមគ្នាយ៉ាខោហើយតំតាមិនអីទេបងនៅលេងល្បែងបោះកង់សិនអូនទៅខាងនោះសិនទៅណាបាត់ដៃ6រួមគ្នាបាត់ដៃព្រះយូឡាយវិញស៊ីប៉ៅហើយនេះក៏ក្បាច់គុណឯងចម្រើនយ៉ាងនេះទៅវិញឯងខ្លាចហើយឯងស៊ីប៉ៅព្រមផ្ញើសេចក្តីសង្ឃឹមលើខ្លួនឯងទាំងអស់ហើយឲ្យបាស្រូបកម្លាំងធាតគ្រូអស់ហើយចាប់ពីពេលនេះតទៅឯងជាម្ចាស់ក្រុមមេដីហើយណាស្ដាប់សម្ដីគ្រូឯងក៏មិនធម្មតាដែរមានសង្ឃឹមតិចតិចធ្វើម៉េចអាចយកជីវិតឯងបាននោះវិញស៊ីប៉ៅឯងស្ដាយកម្លាំងហើយចង់យកប្រនាងមកដាក់ទោសលើយើងឯងអត់ប្រយោជន៍ទេព្រលឹងបាញ់ភីចម្រើមកញ្ញាលីចាប់ដោះចាប់ដោះអាពួកអាចឹងណៃអីអូតាគៀបកណ្ដាលចាប់ដោះអីណែអែងអីមិនឈឺទេអ្ហាមិនឈឺទេអ្ហាត្រូវខ្លួនណាម្ដងទៀតភ្លាមថោកទៀតបាទដៃកំទេចអង្គភ្លាមរួចស្រេចចប់ការសិល6រួមគ្នាទីប៉ៅបញ្ចេញមកចូលអំបោះស៊ីប៉ៅបានណៃតកខ្ញុំដឹងហើយអាយ៉ាល្មៃពូកូនក្មេងនេះយើងចូលចិត្តណាស់តែឯងលឺឆ្នះយើងដែរទេចាំមើលមើលហិញនឹកស្មានថាបានដោយមិនបាច់ស្ដាយកម្លាំងសោះមានតែតបឆេងចូលប្រទេសយកមកលាក់ទុកបានខ្លាយទៅជាមាសខ្សាច់អស់ហើយខ្លាយជានិយាយថាកំណប់លាក់នៅបរទេសផងការពិតគឺនៅទីនេះទីនេះជាផ្លូវក្រោបដីតាអាកបាំងនៅក្នុងកាពី42ទំព័រនោះគឺនៅកន្លែងនេះហើយ
ក្បាលនាងនេះគឺបុព្វបុរសកសាងឡើងនេះគឺសំណាររបស់នាងជីវងឆេងយើងណានៅវាយស្អីទៀតយើងចែកមាសនេះទាំងអស់គ្នាទៅវាចំបាត់ទៅហើយល្អណាស់ពួកយើងបដូរស្លាប់រស់ក៏ព្រោះតែរបស់នេះដែរឥឡូវពួកយើងបាត់ភ្នែកចាប់តែមួយក្តាប់ស៊ីមិនអស់មួយជីវិតវាយក៏គ្នាបានការដែរហើយនិយាយត្រូវណាស់ត្រូវទេត្រូវមែនឯងស្មានតែឯងបានតែឯងនោះហ៎របស់អីទៅកលិជនអីខាងយ៉ាងណាក៏មិនត្រូវប្រើវិធីយ៉ាងនេះដែរវាប្រាក់បាច់កូនកូនពេកបាត់អីខឹងយ៉ាងណាក៏មិនត្រូវប្រើវិធីយ៉ាងនេះដែរវាប្រាច់បាច់កូនកូនពេកបរិសុទ្ធទាំង6ចូលទៅក្នុងខ្លួនវាចាក់ចូលជីវចោលទាំង8ដើម្បីបង្ខំឲ្យអាវុធជាប់នឹងខ្លួននោះចេញមកទាំងអស់អញ្ចឹងមែនទេយេមិនគិតទេមិនមែនធម្មតាទេបើទៅប្រើកម្លាំងទប់ទល់វាអូយលោកចាប់យកមកជូតប្រាក់អូនទាំងអស់ចាក់លើក្បាលបងយកកម្លាំងទាំងអស់បង្ខំឲ្យចេញមកដូចវាអញ្ចឹងទៅឲ្យលឿនឡើងទៅអូនមិនចេះវិធីដែលវាប្រើទេប៉ុន្តែអូនចេះតែវិធីមួយប៉ុណ្ណោះអាចបង្ខំកម្លាំងជារបស់បងឲ្យលោកអូនវិធីអីឈឺឈឺឥឡូវយកមកជូតប្រាក់នេះចាក់ទៅជីបចោឈឺបងទាំងអស់បងត្រូវខំមាត់ត្រមបន្តិចណាដាច់ខាត់កំស្រែកចេញសម្លេងឲ្យសោះដល់ទីបញ្ចប់ចាំស្រែកឲ្យឮល្អកាន់ទៅជើងអូនទៅអឺអត់ទៅទី1ជីបចោតែដំអឺជីបចោណាអឺជីបចោមែនទេអឺជីអឺអូឈឺណាមិននឹកស្មានថាកម្លាំងបង្ខំសាហាវយ៉ាងនេះសោះទីប៉ាមកឆ្លៀតហើយអាមែនមានតែអស់នេះនាំទុកឲ្យមនុស្សមែនមិននឹកស្មានថាលើលោកនេះមនុស្សដែលត្រូវស្លាប់ដោយសារវានេះមិនដឹងជាប្រមាណអ្នកទេដើម្បីជៀសវាងកុំឲ្យមានទុកតន់ទៅទៀតណាបងសម្រេចចិត្តថាយកមាសទាំងអស់ទៅលាក់ក្នុងផ្ទះរបស់បងហើយទីប៉ាឆាប់បៃកំតិចក្បាលនាគនោះព្រាមទៅក្បាលនាគនោះខ្ទេចហើយពួកឆេងក៏រលាយដែរហេតុអីក៏ត្រូវដាញ់ពួកឆេងទៅឥឡូវខាងស៊ីធ្វើជាស្ដេចអ្នកណាក៏បានចូលសាលាដែរអ្នកណាក៏រកលុយបានដែរគ្មានស្អីមិនល្អនោះកុំរវល់អ្នកណាធ្វើស្ដេចធ្វើស្អីឲ្យតែជាស្ដេចល្អទៅវាបានហើយគឺអញ្ចឹងមែនទេលោកអើម៉េចប្រហែលជាបងនិយាយត្រូវដែរឡោះឥឡូវត្រូវយកសពផងស៊ីហ្វានទៅវាពិឃាតភ្លាមបើមិនអញ្ចឹងលែងតន់ហើយណាហេតុអីក៏ពួកគេមិនទាន់មកទៀតណា
លោកគ្រូលោកគ្រូលោកគ្រូមិនអីចឹងខ្ញុំសំអាតចិត្តណាគ្រូដឹងពីដើមមកថាទទួលឯងធ្វើជាសិស្សមិនខុសទេលោកប្តីថ្ងៃក្តៅណាស់ហើយពួកយើងឆាប់រត់ដំណើរទៅតិចលើស្ដេចខាងស៊ីដឹងថាម្ចាស់ក្រុមឈិនរួចខ្លួនទៅវិវរធំហើយដើរពួកអូនខ្លីយ៉ាងនេះណែជួបគេយ៉ាងម៉េចនឹងបានទៅឥឡូវណែអូនយកដានោះទុកទៅណាចាំបងទៅនិយាយជាមួយពួកគេទូបង្គំវេស៊ីប៉ៅសូមក្រាបថ្លៃបង្គំអាថ្លោមធំវេស៊ីប៉ៅហ៊ានសម្រាប់មេតបយើងលួយរំដោះអ្នកទោសផងឯងដឹងមេតោសថាយ៉ាងម៉េចទេទូលិនឯងអឡោះម្ចាស់វេលោកទីត្រូវហើយគឺខ្ញុំក្បត់លោកទៀតហើយមនុស្សឯងនេះចំជាឆ្កែមិនចោលអាចមែនមែនណាមែនណាព្រះអង្គទូលបង្គំម្លាក់នឹងព្រះអង្គទេស៊ីប៉ៅថ្ងៃនេះមិនដូចម្សិលមិញឡើយសំអាងលពួកអស់នេះខ្លាចក្រែងតែរារាំងទូលបង្គំមិនជាប់តែប៉ុណ្ណោះទេក្រាបទូលរឿងអីក៏ដោយត្រូវហើយបូករួមទាំងប្រកេះព្រះអង្គទៀតផងប៉ុន្តែទូលបង្គំនឹកមិនឃើញលេះអីសោះដើម្បីសម្លាប់ស្ដេចមួយព្រះអង្គដែលអ្នកផងថាស្ដេចល្អសូមព្រះអង្គធ្វើជាប្រតិទូលីដោះលែងវេប៉ាទូលបង្គំមួយក្រសាចោះទុកឲ្យទូលបង្គំរស់នៅផងតើបានដែរទេក្រាបទូលក្រោកឡើងអរព្រះគុណព្រះអង្គតាំងលេល្បិចទៀតហើយបេសីប៉ាវក្បាច់គុណគ្មានគេប្រៀបយើងបានដឹងពីមុនមកហើយយើងចង់បញ្ជាក់ភាពពិតបន្តិចចាប់ឯអំបាញ់មិញនេះដឹងថាយើងមិនប្រៀបនឹងឯងហើយអរព្រះគុណព្រះអង្គជន់ក្បាត់វេសីប៉ាវនេះបានត្រូវយើងសម្លាប់ចោលសាកសពនៅកណ្ដាលព្រៃមិនដឹងចេតនាបាត់នោះទេដំណឹងលើលោកនេះគ្មានវេសីប៉ាវតទៅទៀតឡើយត្រូវថែប្រនាងព្រមទៅខ្ពួរយកឲ្យបានល្អអរព្រះគុណព្រះអង្គមិនត្រូវអនុញ្ញាតធ្វើបានពួកគេទេទូបង្គំដឹងហើយហើយនឹងខ្ញុំនៅតែជំនិតល្អនឹងគ្នាដែរក្រាបទូលថារសាខ្លួនក្រាបទូលអេលោកម្ចាស់វូអាខ្ញុំលាសិនហើយណាបងគ្រាន់តែប៉ុណ្្នឹងធ្វើឲ្យព្រះអង្គរងាប់បតីស្ដោះប្រពន្ធទាំងអស់គ្នាពួកយើងទៅផ្លែទៅ